ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពរាប់អានដល់កំពង់ខ្ពស់ស្វាគមន៍និងការវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅថ្ងៃនេះថ្ងៃនេះមានរបៀបវរៈដូចតដង3ទី1គឺការណែនាំប្រធានបទនិងការជជែកកំសាន្តជាមួយប្រិយមិត្តទី2គឺការបកស្រាយឬពិភាក្សាទៅលើប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងៗប្រធានបទថ្ងៃនេះមាន2ទី1គឺតកតងទៅនឹងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាដោយធៀបទៅនឹងចរាចរណ៍នៅក្នុងប្រទេសដែលខ្ញុំធ្លាប់ជួបប្រទេសដល់ខ្ញុំដាក់ចំណងជើងថាខំរត់ព្រោះខ្លាចគេវាយស្លាប់បាទខំរត់ព្រោះខ្លាចគេវាយស្លាប់ខំរត់នាំឲ្យគេវាយនឹងគឺហើយជាចំណងជើងទី1ហើយកំហុសដ៏ធំជាងគេបំផុតគឺរដ្ឋាភិបាលកម្ពុជាចំណុចទី2ខ្ញុំនឹងលើកយកនៅទស្សនៈសម្រាប់ជាការពិចារណាដល់ប្រិយមិត្តមួយចំនួនដែលចាញ់បោកនយោបាយគឺវិទ្យាសាស្ត្រផ្ដើមចេញពីចម្ងល់និងសំណួរដែលឈានទៅរកការស្រាវជ្រាវវិភាគវិនិច្ឆ័យឃើញការពិតបាទនេះគឺជាប្រធានបទម្ដងទៀតគឺទី1ខំរត់ណាខ្លាចគេវាយស្លាប់ខំរត់គេត្រូវបានគេវាយបាទដល់ទៅពេលអញ្ចឹងវាប្រច្រាស់គ្នាតើប្រិយមិត្តនឹងយល់យ៉ាងដូចម្ដេចបន្តិចទៀតនេះយើងនឹងបន្តវិភាសាបន្តពីខ្ញុំអានខមមិនប្រិយមិត្តណាខ្លះបន្តមកគឺយើងនឹងឈានចូលទៅដល់ការវិភាសាតែម្ដងអញ្ចឹងជម្រាបសួរបាទជំរាបសួរលីណាស៊ីលូឌួងធីរិតសុកទីតូនួនសុធីម៉ារ៉ាត់ឌួងបាទណខេស៊ីណអាគីងសុស្ដីកូនកសិករណារចនាម៉ូតកំសួរបាទសុខាសៅវិហាចយ៉ែមណាសវុតសាំងគីត្រំបងតារារិចសិនសុស្ដីនៅអូស្ត្រាលីហេងឡាយណាម៉ាក់ពីណាក់នឹងខ្ញុំស្រឡាញ់អ្នកសុគ្រីមសុគៀងជាអ្នកក្លាហានសង្ហាមុខស្រស់ជាឆាសុស្ដីអង្គខ្ញុំប៊ុនរ៉ែនសូជំរាបសួរសវណ្ណណូណែមល្អបាទណូណែមបាទគឺជាការចូលរួមចំណែកនៅក្នុងការផ្លាស់ប្ដូរបាទសុស្ដីហៅឡុងនឹងយ៉ាត់ប៊ុនធឿនអ្នកកោះឆាងសុខុនឈុំដល់ស៊ីណា UN រតនៈបញ្ញាធី Endocrinology កញ្ញាប្រិសរប៉ូឡូអអ្នកអក្សរអីគេទេអក្សរចិនអក្សរជប៉ុនសវណ្ណខ្មែរសេមសាវ័តពេងពីងជម្រាបសួរស្មាបัว Zono ជំរាបសួរ Kim Chai Love Cambodia សួស្ដីគុនធីអ៊ុំបាទបដូគុនធីអ៊ុំបាទតោះប្រិយមិត្តដើម្បីកុំឲ្យខាតពេលវេលាយើងឈានចូលទៅដល់របៀបវរៈទី1តែម្ដងបងរីប៉ុន្តែមុននឹងឈានចូលទៅដល់របៀបវរៈទី1នេះខ្ញុំសូមអនុញ្ញាតប្រិយមិត្តឆ្លើយទៅនឹងសំណួរហើយណាខ្លាចគេវាយខំរត់
ត្រូវគេវាយបាទអញ្ចឹងសារនេះគឺសំខាន់បំផុតដែលយើងត្រូវពិភាក្សាទៅលើច្បាប់ជេមីកូឡំបសជំរាបសួរសុធុនប៊ុនធឿនសួស្តីនិងឈឹមដារ៉ូឈឹមដារ៉ូបាទសួស្តីឈឹមដារ៉ូមកទេជ្រក់បាទសួស្តីកញ្ញាលីលីឃ្វីនបាទច្បាប់ខ្មែរយ៉ាប់ណាតែបន្តិចទៀតនេះខ្ញុំនឹងពិភាក្សាអំពីច្បាប់នេះតែម្ដងបាទឥឡូវយើងត្រឡប់មើលវិញបាទបងឈឹមស្រៃណ້ອຍជំរាបសួរប៊ុនហាតហនលោកគ្រូឆាប់យកប្រពន្ធទៅលោកគ្រូចាស់អស់ហើយផាត់ជាយមិនដុលចិត្តសួស្តីនិងក្តីសង្ឃឹមមិនសាបសូន្យសួស្តីអណាទៅមើលធ្វើអីតោះប្រិយមិត្តណាអខ្ញុំមានសំណួរ2មុននឹងឈានចូលទៅដល់ប្រធានបទទី1តើគ្រោះថ្នាក់ចរាចរណ៍បុករត់ខុសឬត្រូវណាសូមប្រិយមិត្តចំនួន10រូបឆ្លើយហើយខ្ញុំសូមមេត្តាអានណាស្វាប្រិយនឹងបងរីហងយូរ៉ាតែចំនួន10រូបទេណាសូមប្រិយមិត្តឆ្លើយពាក្យតែមួយគត់ដើម្បីកុំឲ្យពិបាកសរសេរគឺខុសនឹងត្រូវតើបុករត់ខុសឬត្រូវបាទតើបុករត់ខុសឬត្រូវណាឆ្លើយសំណួរនេះសិនបងរីខុសប្រិយសខុសអក្សរចិនខុសសេងហៀងខុសជួបសំណាងអត់ទាន់ឆ្លើយបុករត់ខុសឆ្លើយតែមួយម៉ាត់បានណា absolutely ខុសខុសខ្ញុំមិនបាទសុកលៀងខុសលោកគ្រូណាខុសនិយាយលេងទេបាទ Steven Pell ខុស same ខុសបាទ absolutely wrong បងរីខុសណែ Sophie ឈឹមបុករត់មិនខុសបាទមិនខុសមានអ្នកឆ្លើយមិនខុសហ្នឹងសំណាងចនខុសសុធុនខុសខុសទាំងស្រុងហេងខុសខុសត្រូវតែត្រូវគេវាយអញ្ចឹងឯងបាទបុកZ តៃឈួនគាត់ថាត្រូវបាទខុសទាំងស្រុងបាទតោះចម្លើយអានឹងយើងធ្វើមួយដារោណាចម្លើយតើបុករត់ត្រូវឬខុសបុករត់គឺខុសពីជន់បុករត់ខុស2ជាន់បើយើងនិយាយឲ្យខ្លីទៅគឺខុសណានិយាយភាសាងាយគឺខុសប៉ុន្តែខុស2ជាន់ហេតុអ្វីបានថាខុស2ជាន់ទី1បើយើងបុកគេខុស1ជាន់យើងរត់ខុស1ជាន់ទៀតអញ្ចឹងខុស2ជាន់បុករត់គឺខុស2ជាន់ហេតុអីបានទីខ្ញុំថាខុស2ជាន់ពីព្រោះមានពេលខ្លះបុកអត់ខុសឧទាហរណ៍ថាឡានយើងបើកនៅក្នុងគំនូសត្រឹមត្រូវឬក៏ម៉ូតូក៏ដោយនៅក្នុងគំនូសត្រឹមត្រូវណែស្រាប់តែម៉ូតូវ៉ាគ្នាជ្រែចូលទៅក្នុងឡានយើងបើកនៅក្នុងគំនូសត្រឹមត្រូវល្បឿនត្រឹមត្រូវប៉ុន្តែម៉ូតូវាវ៉ាវែលវាប្រោកនៅមុខឡានវាដួលនៅមុខឡានអញ្ចឹងមានន័យថាបើយើងរត់យើងនៅតែខុសដដែលយើងខុសរឿងរត់បើឃើញម៉ូតូនឹងវ៉ាប្រាវដួលមុខឡានគឺឈប់បាទត្រូវឈប់
ដើម្បីដឹងថាអ្នកណាខុសអ្នកណាអ្នកណាត្រូវបើយើងរត់គឺត្រូវគឺខុសហើយអញ្ចឹងអាការរត់ទោះបីជាយើងបុកគេស្របច្បាប់ក្តីគេមកបុកយើងក្តីឲ្យតែយើងរត់យើងខុសអានេះនិយាយនៅក្នុងច្បាប់នៅក្នុងច្បាប់ប្រទេសមួយចំនួនប្រទេសបារាំងប្រទេសអាមេរិកដែលខ្ញុំធ្លាប់ទៅរត់គឺខុសហើយណាណាប្រទេសខ្មែរយើងខ្ញុំគិតថា 90% គឺដូចគ្នាអញ្ចឹងចម្លើយទី1បុករត់គឺខុសពីត្រួតទី1បើយើងបុកគេយើងខុសមួយត្រួតយើងរត់យើងខុសមួយត្រួតទៀតបើគេមកបុកយើងយើងរត់គឺយើងនៅតែខុសអាអ្នកបុកយើងនឹងត្រូវទៅទេអញ្ចឹងទៅចម្លើយដល់ខ្លីគឺខុសអ្នកបុករត់គឺខុសពាក្យថារត់គឺខុសនៅក្នុងច្បាប់ចរាចរណ៍គឺនៅកន្លែងអត់អាចរត់ទៅណាបានទេហេតុដូច្នេះបានជានៅប្រទេសមួយចំនួនគេមានលេខផ្លាកលេខហ្នឹងគេគ្រាន់តែចាប់ផ្លាកលេខបានគេដឹងថាផ្ទះអាស័យដ្ឋានអ្នករត់ទៅណារត់មកសេរីណាប៉ូលីសនៅចាំនៅផ្ទះនៅចាំនៅផ្ទះយើងហ្នឹងបាទអត់រត់ទៅណារួចទេអានឹងមួយសំណួរទី2ណាមុននឹងឈានចូលទៅដល់ការបកស្រាយយើងមើលសំណួរតើមហាជនវាយអ្នករត់ខុសឬត្រូវនិយាយតាមច្បាប់ប៉ះកុំនិយាយលេងសើចបាទបាទនិយាយតាមច្បាប់តើមហាជនវាយអ្នកដែលបុកគេរត់រហូតដល់ស្លាប់ឬជិតស្លាប់ខុសឬត្រូវសូមប្រិយមិត្តឆ្លើយតែពាក្យខ្លីបានហើយណាបាទស្លីឌីភៀងយើងនិយាយដោយយុត្តិធម៌សូមបញ្ជាក់ថាយុត្តិធម៌គឺអត់ប្រកាន់គណបកទេមិនថាអ្នកនោះគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិឬគណៈបកជួងទេសូមយើងយកយុត្តិធម៌ជាធំយកមនុស្សធម៌ជាធំកុំឲ្យឃើញគណៈបកប្រជាជនត្រូវបានគេវាយទេរកគាត់ខុសទេបើថាគណៈបកប្រជាជនគាត់ខុសប៉ុន្តែគាត់គណៈបកប្រជាជនឃើញត្រូវបានគេព្រួតគ្នាវាយដោយសារតែគាត់យល់ច្រឡំអីមួយអានឹងក៏យើងត្រូវតែកាន់ជើងដែរក្នុងនេះមនុស្សធម៌បើយើងស្អប់អំពើអយុត្តិធម៌របស់គណៈបកប្រជាជនសូមកុំធ្វើឲ្យដូចគណៈបកប្រជាជនអញ្ចឹងយុត្តិធម៌ដករឿងគណៈបកចេញណានេះខុសបាទខុសប្រិយមិត្តច្រើនណាស់ថូនីបាទអានតាំងពីលើមកគឺវាសនាគាត់ថាខុសសុភាឈឹមបាទសុភាឈឹមខុសធម្មជាតិមិនប្រែប្រួលខុសថូនីយិន I think it's wrong Steven Peel ខុសអ្នកវាយខុសមហាជនវាយខុសណែសារឿនខុស50% បាទខុស 50% វិចិត្រសេមខុសឆាយខុសបាទខុសទាំងអស់ខុសបាទខុសចម្លើយអ្នកវាយអ្នកបុករត់គឺខុសច្បាប់អ្នកវាយអ្នកបុករត់គឺខុសច្បាប់អ្វីទៅដែលហៅថាខុសច្បាប់ច្បាប់មិនបានឲ្យអ្នកដែលប្រជាពលរដ្ឋទាំងអស់នឹងទៅវាយទេនៅក្នុងប្រទេសណាក៏ដោយការវាយធ្វើទុកបុកម្នេញមនុស្សដោយចេតនាអាការវាយដោយចេតនាហេតុនេះមិនថាយើងដេញព្រោះដេញអាចមានអចេតនាទេអចេតនាឧទាហរណ៍ថាណាលោកពូម្នាក់គាត់ពូអស់ដល់គាត់យាទៅគាត់មកទំហឹងទៅលបូតផ្លែបថៅបាក់ដងបថៅយាទៅបាក់ដងបថៅពឹបគាត់ពុះអស់ទេណាទៅត្រូវមីងម្នាក់
អ្នកត្រូវកកហូរឈាមស្លាប់បាត់ទៅអានឹងគេហៅថាអចេតនាមានប៉ុន្តែនៅយោងតាមច្បាប់អចេតនាក៏ខុសដែរគេមានច្បាប់មួយនិយាយថាធ្វេសប្រហែសដូចជាប៉ូលីសកាលពីបាញ់មន់កោកអជុលមន់កោកបាញ់ទៅលើនឹងគាត់អត់មានបាញ់សម្លាប់មនុស្សណាគាត់បាញ់អចេតនាប៉ុន្តែដោយសារមនុស្សឃើញគេផ្អើលឈូឆរអ្នកនៅជាន់ទី3អើតមើលចុះស្អីគេហ្នឹងអើតមើលលេងមើលពងហូបបាយអើតអើតមកប៉កគ្រាប់កំភ្លើងត្រូវស្លាប់អាហ្នឹងគឺគេហៅថាកំហុសធ្វេសប្រហែសនៅក្នុងច្បាប់ហ្នឹងធ្វេសប្រហែសក៏ជាកំហុសដែរបើនៅសហរដ្ឋអាមេរិកអាប្រិលនៅមុខផ្ទះយើងយើងអត់ជោកអាប្រិលនៅមុខផ្ទះយើងហ្នឹងដល់តែពេលវាធ្លាក់ប្រិលមកយើងអត់ជោកគេដើរកាត់អាផ្លូវមុខផ្ទះយើងនឹងល្អលដួលអាម្ចាស់ផ្ទះមានទោសមានទោសខ្ញុំស្ងល់ដែរដំបងគេសួរថាមានទោសអីមានទោសពីបទធ្វេសប្រហែសគេធ្វើអញ្ចឹងដើម្បីឲ្យមនុស្សកុំធ្វេសប្រហែសឲ្យមនុស្សទទួលខុសត្រូវនៅពេលណាដែលមនុស្សផ្ទះនីមួយៗទទួលខុសត្រូវពេលហ្នឹងផ្ទះទាំងអស់ហ្នឹងគឺវាធ្វើឲ្យប្រទេសហ្នឹងចូលរួមវាស្អាតហើយមានរដ្ឋមកទទួលខុសត្រូវមកសារទៀតវាស្អាតអញ្ចឹងសរុបសេចក្តីមកគឺថាវាយមនុស្សដោយចេតនាដេញគឺចេតនាហើយអត់មានហេតុផលថាអ្នកនឹងស្អីទាំងអស់មិនថាអ្នកនឹងបុកគេក៏ដោយមិនបុកគេក៏ដោយស្អីក៏ដោយឲ្យតែមនុស្សនោះរបួសនិងស្លាប់គឺខុសអញ្ចឹងសរុបសេចក្តីមកវិញបុករត់គឺខុសពីត្រួតបុកគេខុសមកត្រួតរត់ខុសមកត្រួតអានឹង1មិនអញ្ចឹងអោកអមរីបាទទី2ណាវាយគេគឺវាខុសធ្ងន់ជាងអាបុកនឹងទៅទៀតហេតុអីបានជាថាវាយគេនឹងខុសជាងអាធ្ងន់នឹងបុកឯងយោងតាមច្បាប់គ្រោះថ្នាក់ចរាចរណ៍គេចាត់ទុកជាឧបទ្ទវហេតុគេចាត់ទុកជាឧបទ្ទវហេតុគឺរឿងចៃដន្យនៅពេលណាដែលគ្រោះថ្នាក់ចរាចរណ៍ហើយមនុស្សឈប់ដោះស្រាយពេលនោះច្បាប់នឹងគេវិនិច្ឆ័យវាស់វែងទៅតាមតើអ្នកណាជិះគំនូសគេនឹងសិក្សាទៅលើល្បឿនទី1គេនឹងផ្លុំថាអ្នកនឹងមានជាតិស្វឹងអត់អត់ទី2តើអ្នកនឹងបើកខុសល្បឿនអត់អត់ទី3តើអ្នកនឹងបើកនៅក្នុងគំនូសត្រឹមត្រូវអត់អត់ទី4តើអ្នកនោះដាក់ខ្សែក្បាត់អត់ដាក់អញ្ចឹងគេចាប់ផ្ដើមវិនិច្ឆ័យច្បាប់លក្ខណៈវិនិច្ឆ័យអញ្ចឹងពេលនោះគេចាប់ផ្ដើមដឹងថាម៉ូតូឬភាគីមួយចំហៀងទៀតនឹងមកបុកយ៉ាងម៉េចដោយវាស់វែងទៅលើគំនូសនឹងល្បឿនបើនៅស្រុកបារាំងនិងស្រុកអាមេរិកស្រុកអឺរ៉ុបខ្ញុំមិនថាស្រុកបារាំងទេមនុស្សពេលបុកគ្នាណាគេអត់ប្រកែកគ្នាទេគេដឹងខុសរៀងខ្លួនមកដោយសារអីទីមួយមនុស្សចេះច្បាប់នៅស្រុកបារាំងឬស្រុកអាមេរិកណានៅពេលដែលមនុស្សបុកគ្នាទុំមនុស្សចោះទៅមើលរៀងខ្លួនអូខេខ្ញុំខុសគេនិយាយថាចឹងហ្មងហើយគេថាខុសអាផ្លូវនឹងជាបលិសអាផ្លូវនឹងគំនូសឧទាហរណ៍គំនូសដាច់ដាច់ណែឬក៏គំនូសណែផ្លូវអត្តភាពឧទាហរណ៍ថានៅស្រុកអាមេរិកឬស្រុកបារាំងអ្នកបត់ឆ្វេងថាភ្លើងខៀវភ្លើងខៀវហ្នឹងអ្នកបត់ឆ្វេងអត់មានសិទ្ធទេណាទាល់តែអ្នកខាងស្ដាំហ្នឹងបើកឲ្យអស់ទលាយអត់ដូចយើងទៅទឹកទៅបច្ចុលទេហើយបត់អត់មានទៅបត់បច្ឆាអីណាអត់មានទៅបត់បច្ឆាដូចអោកអាមេរិកទេអត់មានទៅចូលទៅដូចថាអាផ្លូវខ្មែរយើងអាផ្លូវអញ្ចឹងគេទៅបត់ណាគេទៅដល់ទ្រូងផ្លូវកដាលទៅមិនគេបត់ដល់យើងលេចបត់ពីនាយមកលិចបត់អាតាយាបនឹងហ្មងពឹកមកអាខាងម៉ោពីនោះជុលនេះស្ទះអាអ្នកបត់ហ្នឹងតើតែបត់ហ្នឹងត្រូវក្បួនណាហើយអត់មានទៅជេរបចៅគេទេណាគេបុកបើនៅស្រុកបារាំងឬស្រុកអាមេរិកយើងបត់អត់សិតទេ
អារសិទ្ធនឹងយើងត្រូវចឹងយើងទៅបត់ខុសគេបុកហើយអាអ្នកបុកនឹងត្រូវទៅទៀតគេនិយាយតែអំពីច្បាប់ទេគេអត់មាននិយាយអំពីមានក្រសខ្មៅកង់ម៉ូតូឡានអត់មានទេគេអត់បែងចែករឿងឡានរឿងកង់រឿងម៉ូតូទេគេនិយាយអំពីខុសហើយនឹងត្រូវណែហើយចំណុចនេះអញ្ចឹងពេលណាដែលយើងខុសគឺដឹងភ្លាមសិទ្ធអត្តភាពនៅក្នុងរង្វង់មូលដូចគ្នាបាទបើនៅប្រទេសបារាំងហ្នឹងរង្វង់មូលអ្នកនៅក្នុងរង្វង់មានសិទ្ធជាងអាយើងជិះចូលរង្វង់ហ្នឹងដូចនៅដែរដូចនៅណែវាមានឯករាជ្យអញ្ចឹងវាមានឯករាជ្យណាអាយើងអាសិទ្ធអត្តភាពអាសញ្ញាត្រីកោណចេះហ្នឹងមានន័យថាអ្នកចូលសិទ្ធតិចអានេះខ្លះដឹងទេអាខ្លះអ្នកចូលសិទ្ធតិចអ្នកចេញសិទ្ធធំអ្នកដែលនៅក្នុងរង្វង់ហ្នឹងចេញសិទ្ធធំជាងអាអ្នកដែលជិះចូលទៅក្នុងរង្វង់ហ្នឹងត្រូវបថយល្បឿនដើម្បីឲ្យគេទៅត្រូវបថយល្បឿនដើម្បីឲ្យគេទៅសិនប៉ុន្តែអត់ទេយើងញុលរាល់ថ្ងៃស្រុកខ្មែរគ្មានច្បាប់ទម្លាប់ឯទេអត់មានច្បាប់ទម្លាប់ឯទេអញ្ចឹងនៅពេលនោះពេលដែលមានការគ្រោះថ្នាក់ចរាចរណ៍បុកគ្នាម្ដងម្ដងនៅស្រុកដែលគេមានច្បាប់ត្រឹមត្រូវគេអត់ដេញគ្នាគេឈប់និយាយហ្មងខ្ញុំខុសអ្នកឯងត្រូវបើអត់សុខចិត្តទេហៅប៉ូលីសបាទហើយគេមានក្រុមហ៊ុនធានារ៉ាប់រងរឿងរៀងខ្លួននឹងវោះចាញ់ឈ្នះត្រឹមត្រូវក្រុមហ៊ុនធានារ៉ាប់រងបាទអ្នកឯងបុកខុសច្រើនពេកទៅឬក៏បុកគ្រោះថ្នាក់ដល់ជីវិតឯផ្សេងទៀតចឹងទៅអានឹងវាអញ្ចឹងបាទរត់គឺខុសហើយប៉ុន្តែការវាយមនុស្សគឺខុសឥឡូវនរណាដែលមានសិទ្ធិទៅវាយមនុស្សរហូតដល់ហូរឈាមបែកក្បាលឥឡូវយើងសួរមើលសំបីតែច្បាប់អពតក៏អត់មានយើងអត់មានសិទ្ធិទៅវាយមនុស្សដែរមានតែពួកអង្គការទេដែលមានសិទ្ធិទៅវាយមនុស្សនោះមានតែពួកឆ្លបទេនៅលើលោកនេះអត់មានច្បាប់វាយមនុស្សទេបើសិនជាប្រទេសយើងរដ្ឋាភិបាលយើងអត់ពង្រឹងច្បាប់ចរាចរណ៍ក្នុងមួយថ្ងៃមួយថ្ងៃមនុស្សស្លាប់ច្រើនជាសង្គ្រាមចរាចរណ៍នៅក្នុងប្រទេសកម្ពុជាវានឹងក្លាយទៅជាសង្គ្រាមបើកបោវានឹងក្លាយទៅជាឋាននរកបើកបោវានឹងក្លាយទៅជាព្រៃដេរឆានបើកបោដោយសារតែកំហុសដ៏ធំជាងគេបំផុតគឺរដ្ឋាភិបាលណែប្រិយមិត្តមួយចំនួនច្បាស់ជានិយាយថាអេអានេះយូយូទៅស្អីក៏រដ្ឋាភិបាលស្អីក៏រដ្ឋាភិបាលអាហ្នឹងគឺរដ្ឋាភិបាលកំហុសទី1គឺរដ្ឋាភិបាលខ្ញុំនៅស្រុកបារាំងនេះដូចជានៅកន្លះឆ្នាំហ្នឹងណាដូចអេដូចឃើញគ្រោះថ្នាក់ចរាចរណ៍2ដងដែរប៉ុន្តែគ្រោះថ្នាក់ចរាចរណ៍ហ្នឹងប៉ូលីសគេពាត់ណែប៉ូលីសគេពាត់គ្រោះពឹបទៅឡានបុកគ្នាដោយសារអីចឹងទៅប៉ូលីសគេដាក់ខ្សែពាត់មកឲ្យមនុស្សចូលទេមនុស្សគាត់ថាគេមានប៉ូលីសចរាចរណ៍មួយប្រជិះអត់ឲ្យមនុស្សអត់មានដូចយើងទៅរោមឯណាដូចសម្ោចទេអត់មានទេបាទប៉ូលីសគេពាត់ខ្សែមិនឲ្យយើងចូលផងហើយច្បាប់គេនិយាយតែពីច្បាប់ណែអាហ្នឹងគឺមួយមួយទៀតដែលខ្ញុំនិយាយថាកំហុសទី1រដ្ឋាភិបាលហ្នឹងសួរថាតើរដ្ឋាភិបាលធ្លាប់បានដោះស្រាយបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដោយយុត្តិធម៌ដែរឬទេចម្លើយគឺទេនៅពេលណាដែលមនុស្សបុករត់ហើយយើងចាប់លេខឡានឬលេខម៉ូតូបានយើងយកទៅប្តឹងប៉ូលីសបើសិនជាអ្នកនោះមានលុយទៅបុកប៉ូលីសឬក៏ទៅបុកតុលាការប៉ូលីសនិងតុលាការកែសំណុំរឿងទៅជាអត់មានទទួលខុសត្រូវអាអ្នកស្លាប់គឺស្លាប់ទៅចំណុចនេះវាដាំដុះគ្រាប់ពូជកំហឹងលើកទី1
លើកទី2អញ្ចឹងទៀតវាដាំដុះគ្រាប់ពូជកំហឹងលើកទី3វាអញ្ចឹងទៀតវាដាំដុះគ្រាប់ពូជកំហឹងដល់តែគ្រាប់ពូជកំហឹងនឹងសាយភាយពេលនោះឲ្យតែបុកពុងទោះជាម៉ូតូខុសក៏ដោយឲ្យតែឃើញម៉ូតូដួលចុះកែម៉ូតូស្វឹងជីទៅបុកឡានហ្នឹងហាឲ្យតែឃើញមនុស្សដោយសារពំនាំនៅអាមរតកកំហឹងដែលច្បាប់វាអយុត្តិធម៌ពំនាំអាមរតកកំហឹងហ្នឹងទៅវាយហ្មងវាយវាយមនុស្សហ្មងសាហាវណាដល់វាយទៅអត់អីវាយទៅអត់អីបាទដល់អត់អីលើកទី1លើកទី2វាយទៀតអត់អីលើកទី3វាយទៀតអត់អីដល់ទៅលើកទី4ទៅជាអាណាធិបតេយ្យតែម្ដងដល់លើកទី4អើឥឡូវខ្ញុំសរុបវិញទី1បុករួចខ្លួនគេប្រដឹងដែររួចខ្លួនព្រោះច្បាប់វាអយុត្តិធម៌អានេះអនុវត្តច្បាប់នេះអត់អយុត្តិធម៌បង្កើតក្របពូជកំហឹងមួយទី2បុករួចខ្លួនបង្កើតក្របពូជកំហឹង2ទី3បុករួចខ្លួនបង្កើតក្របពូជកំហឹង3ទី4ឲ្យតែបុកដឹងតែវិវាយអាហ្នឹងគឺវាយអត់មានដឹងណាឲ្យតែឃើញឡានដឹងតែវិវាយដល់អញ្ចឹងវាបង្កើតភាពអយុត្តិធម៌ពីព្រោះអាខ្លះវាមិនឡានវាគិតតែខុសឯណាជួនកាលម៉ូតូវាបើកទៅឆ្វេងទៅឆ្វាច់វាជ្រែវាលបឿនលឿនវាបុកឡានវាកើតរឿងអយុត្តិធម៌ដល់តែពេលកើតរឿងអយុត្តិធម៌ទី1វាយអត់អីទី2វាយអត់អីទី3វាយអត់អីទី4វាទៅជាអំពើហឹង្សាព្រៃផ្សៃកំពូលអយុត្តិធម៌អញ្ចឹងអយុត្តិធម៌បូកអយុត្តិធម៌កំហុសគឺរដ្ឋាភិបាលរដ្ឋាភិបាលត្រូវតែដាក់សំណួរសួរទៅខ្លួនឯងថានេះជួនសវណ្ណនេះឬក៏មន្ត្រីប៉ូលីសចរាចរណ៍ក្នុងក្រុងភ្នំពេញណាត្រូវកោះហៅប្រជុំហើយត្រូវគិតថាតើត្រូវធ្វើដូចម្តេចដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងចំនួនចរាចរណ៍អញ្ចឹងត្រូវធ្វើវិសោធនកម្មច្បាប់ចាប់អ្នកដែលបុកហើយទោះជាត្រូវក៏ដោយបុកណាទោះជាឡាននឹងម៉ូតូបុកហើយគាត់រត់ឲ្យតែចាប់បានគឺត្រូវយកទៅផ្ដន្ទាទោសតាមច្បាប់យកដាក់គុកទៅវាសួរតែម៉ូតូនឹងបុកខ្ញុំតើតើកុំរត់ចាំស្រួលគ្នាឲ្យឯកភាពទៅរៀងខ្លួនចាំរត់ម៉ូតូបុកគូតពីក្រោយទុំយើងភ័យរត់ចង្ការម៉ូតូខ្លះវាខូចម៉ូតូខ្លះវាខូចវាធ្វើដួលបកាច់ចេះទៅអានឹងឲ្យមិនទៅឲ្យតែរត់ហើយឲ្យតែប្រជាជនចាប់លេខឡានបានប្តឹងទៅប៉ូលីសចាប់កុំឲ្យរួចខ្លួនកុំឲ្យរួចខ្លួនលើកទី1កុំឲ្យរួចខ្លួនលើកទី2កុំឲ្យរួចខ្លួនលើកទី3ឈប់មានមនុស្សបុករត់ហើយអានឹងឈប់មានមនុស្សបុករត់ហ่ะ1នៅពេលណាដែលមនុស្សបុករត់គឺមនុស្សវាយចាប់អាអ្នកវាយនឹងឲ្យបានពីព្រោះអាអ្នកវាយនឹងមិនប្រកាសថាជាសាច់ញាតិមិនប្រកាសថាជាអ្នកដេញតាមទេជួនកាលអាអ្នកវាយនឹងអាអ្នកដែលមានរបួសវប្បធម៌របួសអ្វីទៅដែលហៅវប្បធម៌របួសគឺក៏ធ្លាប់មានបញ្ហាអីចឹងទៅឬក៏មានអ្នកខ្លះបលំប្លន់ឬក៏មានអ្នកខ្លះជាក្មេងនេះវាសបាយចិត្តវាច្នៃឈ្នានេះចំណែកទីនេះឲ្យតែឃើញស្អប់អាពួកអ្នកមានឡានអញ្ចឹងតោះអត់មានកំហឹងអីតិចសោះ
វាយដោយសារតែមិនមែនដោយសារអ្នកនឹងបុកគេទេដោយសារតែខឹងគេមានឡានជាងខ្លួនអានឹងវាអត់ទេច្បាប់អត់មាននិយាយអំពីអ្នកមានអ្នកក្រអញ្ចឹងអាការវាយនឹងណាប៉ូលីសត្រូវតាមចាប់ទាំងអស់ហើយផ្ដន់ទោសតាមច្បាប់ផ្ដន់ទោសតាមច្បាប់គេសួរថាតើផ្ដន់ទោសតាមច្បាប់យ៉ាងម៉េចបើច្បាប់ចែងយ៉ាងម៉េចច្បាប់ផ្ដន់ទោសអញ្ចឹងទៅបុកគេរត់មានទោសអ្នកវាយគេក៏មានទោសហេតុអីមិនថាអញ្ចឹងពីព្រោះបើសិនជាអាបុករត់អត់ទោសអាអ្នកវាយក៏អត់ទោសដឹកនាំប្រទេសនឹងវាមិនប្រទេសដេរិឆានដេរិឆានជាគ្នាប្រទេសដេរិឆានយើងគ្មានច្បាប់ទម្លាប់ទេណាយើងមើលប្រទេសដេរិឆានទៅនៅក្នុងព្រៃដេរិឆានពោះវាអត់ដែរគ្រប់ច្បាប់អីវាបាទណាពោះឲ្យតែឃើញលេបបើថាគោតូចល្មមលេបគឺវាលេបបានវាលេបមិនបានទេប៉ុន្តែបើច្បាប់ក៏អត់មានទៅពោះច្បាប់សង្គមអត់មានទេខ្លាវាស៊ីនេះទៅទន្សាយវាស៊ីអ្នកណារត់រួចសង្គមដេរិឆានគ្មានតឡាការគ្មានចៅក្រមគ្មានកំនុះគ្មានអីទេនៅក្នុងសង្គមដេរិឆានអញ្ចឹងប្រទេសកម្ពុជាត្រឡប់ទៅសង្គមដេរិឆានសរុបមកដែលយើងវិភាគលើមុំទាំងពីរនេះវាដោយសារតែអាច្បាប់កម្ពុជានឹងវាស្អុយរលួយដោយសារតែអាច្បាប់កម្ពុជានឹងវាយកជាការមិនបានទើបបណ្ដាលឲ្យមនុស្សចេះតែរត់ហើយមនុស្សចេះតែវាយមូលហេតុដែលមនុស្សរត់ដោយសារតែខំរត់ព្រោះខ្លាចគេវាយខំរត់ព្រោះខ្លាចគេវាយស្លាប់ហើយមូលហេតុដែលអ្នកទាំងអស់គ្នានោះទៅវាយពីព្រោះខឹងវារត់មូលហេតុអីបានជាខំរត់ពីព្រោះបើមិនរត់គេវាយស្លាប់មែនទេគេវាយស្លាប់អញ្ចឹងត្រូវតែរត់ការពារជីវិតសេចក្តីស្លាប់គឺកើតមានចំពោះមនុស្សសត្វជារឿងធម្មតាមិនថាបណ្ឌិតសាស្ត្រាចារ្យបញ្ញវន្តទេកើតមានចំពោះបុគ្គលទូទៅជារឿងធម្មតាសូមប្រិយមិត្តកុំថ្កោលទោសគ្នាមនុស្សដែលខ្លាចស្លាប់នេះណាហើយការវាយការកំហឹងនៅក្នុងពិភពលោកប្រទេសណាក៏គេកំណត់ថាវាជាសញ្ញាខុសដែរសរុបសេចក្តីមករដ្ឋាភិបាលត្រូវពិចារណារឿងនេះបើសិនជាករណីរកឃើញភស្តុតាងថាមានការបុកហើយរត់អ្នកនោះត្រូវទទួលសំណងទៅតាមផ្លូវច្បាប់ហើយត្រូវផ្ដន់ទោសទៅតាមច្បាប់បើមនុស្សស្លាប់អានឹងគឺយោងតាមច្បាប់អានឹងវាចប់ហើយប៉ុន្តែបើសិនមនុស្សនឹងអត់ស្លាប់ជាពីរបួសហើយវេជ្ជញែកណាស្នាក់ព្យាបាលយោងតាមច្បាប់ហើយវាតតតែនឹងព្យាបាលរបួស1ខែ2ខែ3ខែពេលនោះតុលាការបើថាជាប់គុក3ខែដាក់គុក3ខែព្យួរទោសទៅ6ខែជាប់គុកអ្នកឯងបុករត់ជាប់គុកឯងចំណែកអាអ្នកវាយទាំងអស់ហ្នឹងណាត្រូវតែចាប់យកបុកផ្ដន់ទោសតាមច្បាប់មិនត្រូវឲ្យរួចខ្លួនទេហើយសូមកុំភ្ជាប់រឿងគ្រោះថ្នាក់ចរាចរណ៍ទៅនយោបាយយើងស្រឡាញ់យុត្តិធម៌ទៅបានហើយកុំដោយសារតែថាឯងសាស្ត្រាចារ្យបណ្ឌិតនឹងមកពីគណៈបកជាជនអានឹងដូចវាកណ្ណាយើងធ្វើអញ្ចឹងវាអត់ត្រូវណាកុំទៅគិតថាគណៈបកស្អីគណៈបកស្អីក៏វាជាមនុស្សដែរយើងធ្វើនយោបាយមិនយកខ្មែរជាសត្រូវយើងស្រឡាញ់យុត្តិធម៌យើងការពារយុត្តិធម៌ណាយើងស្អប់គណៈបកប្រជាជនបច្ចុប្បន្ននឹងស្អប់ត្រង់រឿងអយុត្តិធម៌ត្រង់រឿងគម្រាមកំហែងចំនួនដីធ្លីប្លន់ឆន្ទៈរាកំចាប់គេដាក់គុករំលោភបំពានសិទ្ធិមនុស្សថាយើងស្អប់អត់ទាំងអស់ហ្នឹងហើយអ្នកទាំងអស់ហ្នឹងសុទ្ធតែជាជនរងគ្រោះមិនមែនមានន័យថាក្រលគណៈបកប្រជាជនទាំងអស់ហ្នឹងសុទ្ធតែស្រឡាញ់អំពើអយុត្តិធម៌ទេប៉ុន្តែមនុស្សត្រូវការរស់
ត្រូវការសេរីភាពអញ្ចឹងបើសិនជាយើងឃើញការគ្រោះថ្នាក់អីផ្សេងផ្សេងជៀសវាងកុំភ្ជាប់ដូចអ្នកណាគេទៅភ្ជាប់រឿងថាណែពួកជនពាលគណៈបកសង្គ្រោះជាតិដេញតាមវាយរឿងទៀតទៅថារឿងណែសុយសរ៉េតហ្នឹងគាត់ជាគណៈបកប្រជាជនឯហ្នឹងអាហ្នឹងគឺជារឿងមួយទេបាទជារឿងមួយទេអ្វីដែលយើងយកចិត្តទុកដាក់សំខាន់អ្វីដែលយើងយកចិត្តទុកដាក់សំខាន់គឺត្រូវជំរុញឲ្យរដ្ឋាភិបាលអនុវត្តច្បាប់ត្រឹមត្រូវបើរដ្ឋាភិបាលអនុវត្តច្បាប់ត្រឹមត្រូវណាមនុស្សជប់រត់ហើយមនុស្សរត់ជាប់គុកណែត្រូវក៏ដោយឲ្យតែរត់គឺជាប់គុកហ្មងច្បាប់ចែងហ្មងបុកត្រូវនៅនឹងកន្លែងហើយជជែកគ្នាប៉ុន្តែរហូតបច្ចុប្បន្នណាដែលមនុស្សខ្លាចហ្នឹងឲ្យតែបុកមានជនបង្កចលាចលមួយចំនួនហ្នឹងបយុះទៅវាត្រូវជារងគ្រោះប៉ុន្តែយើងសួរថាអាទង្វើទាំងអស់ហ្នឹងថ្ងៃណាមួយវាធ្លាក់ទៅលើបងប្អូនយើងវាធ្លាក់ទៅលើពូយើងវាធ្លាក់ទៅលើមីងយើងវាធ្លាក់ទៅលើប្អូនថ្លៃយើងវាធ្លាក់ទៅលើចៅយើងវាធ្លាក់ទៅលើប្រពន្ធយើងយើងមិនដឹងឥឡូវយើងសួរមើលយើងមិនដឹងឧទាហរណ៍ថាបើប្អូនយើងយើងខឹងអានឹងមែនប៉ុន្តែថ្ងៃមួយស្រាប់តែប្អូនយើងទៅជីឡាននៅភ្លើងស្តុបហ្នឹងអាក្មេងស្ទាវមកជីវូប្រោកមកបុកឡានហ្នឹងមែនដល់តែឃើញយើងក្មេងស្ទាវគ្នាវាជីជ្រែគ្នាលេងបុកឡានយើងវាយយើងងាប់ដែរឧទាហរណ៍នេះវាយបងប្អូនយើងងាប់ដែរតែបងប្អូនគិតយ៉ាងម៉េចហាត្រូវគិតយ៉ាងម៉េចត្រូវអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវហើយមិនអាចនិយាយថាមកពីឯងបុករត់ទៅអញវាយងាប់ណូអត់អាចទេអាបុករត់គឺខុសអនុវត្តច្បាប់អវ័យគេគឺខុសអនុវត្តច្បាប់យើងធ្វើអវ័យអវ័យយើងយកយុត្តិធម៌ជាធំកុំទៅកាន់មកខាងមកខាងអត់ហើយយើងនិយាយអវ័យឲ្យចំណេញទៅដល់សន្តិភាពសង្គមនិយាយអវ័យឲ្យចំណេញទៅដល់សន្តិភាពសង្គមដូចជាអក្សរថៃគាត់និយាយថាក្មេងសុំទានអាកើតអយុត្តិធម៌សង្គមនឹងបានជាខ្ញុំបន្ទោសទៅលើរដ្ឋាភិបាលនេះខ្ញុំដាក់កំហុសរដ្ឋាភិបាលទី1នេះកំហុសរដ្ឋាភិបាលទី1ដោយសារតែការបុករួចខ្លួនទី1រួចខ្លួនទី2រួចខ្លួនទី3វាកើតទៅជារឿងអយុត្តិធម៌កើតឡើងដោយសារតែអយុត្តិធម៌កើតឡើងវាទៅជាវាយទី1វាយទី2វាយទី3វាកើតរឿងអយុត្តិធម៌កើតឡើងដល់អយុត្តិធម៌កើតឡើងប្រទេសយើងតើយើងគ្រាន់តែនិយាយថាចុះហេតុអីបានជាអាមួយនោះបុកគេដែរហេតុម៉េចបានទៅវាយអានេះអានឹងសំនឹងវាយសួរថាតាសម្ដីរបស់យើងនឹងវាកើតទៅជាដំណោះស្រាយអត់វាអត់ទៅជាដំណោះស្រាយវាចាក់សាំងមកខាងតាវាចាក់សាំងមកខាងដល់តែយើងទៅស្អប់អាអ្នកបើករត់យើងទៅលើកទឹកចិត្តអាអ្នកវាយចុះតិចប្រយ័ត្នថ្ងៃណាមួយប៉ះចំឪពុកខ្លួនឯងឬក៏ម្ដាយខ្លួនឯងអត់រត់សោះគេវាយងាប់កំហុសរដ្ឋាភិបាលនិយាយវល់ចុះបលឹងរុញទៅកំហុសរដ្ឋាភិបាលហ្នឹងមកណែកំហុសរដ្ឋាភិបាលធ្ងន់ធ្ងរណាស់អញ្ចឹងប្រិយមិត្តត្រូវយល់ថាយើងជំរុញទាំងអស់គ្នាឲ្យរដ្ឋាភិបាលអនុវត្តច្បាប់អ្នកខុសទាំងសងខាងហើយមិនត្រូវឲ្យអ្នកដែលតាមអ្នកដែលវាយកំតិចទ្រព្យសម្បត្តិសាធារណៈឬក៏វាយគេហ្នឹងរួចខ្លួនទេមិនឲ្យរួចខ្លួនទេបើរួចខ្លួនព្រោះត្រូវចាប់ទៅដល់ប៉ុស្តិ៍ប៉ូលីសសិនឲ្យឡើងតុលាការឲ្យតុលាការវិនិច្ឆ័យសិនតែច្បាប់ស្រុកខ្មែរវាយ៉ាងម៉េចហើយបើថាសុយសេរីតនឹងគាត់ខុសរកឃើញយ៉ាងម៉េចពេលដែលគាត់ជានឹងឲ្យគាត់ឡើងតុលាការដែរយើងធ្វើអ្វីវាដើម្បីយុត្តិធម៌
បើបាត់បង់យុត្តិធម៌ណាសង្គមនឹងដូចហុងលឹមថាហើយសង្គមដេរឆានណាសង្គមឋាននរកខ្ញុំនិយាយតាមត្រង់បងប្អូនខ្ញុំនឹកស្រុកនឹកមាតុភូមិមែនទេប៉ុន្តែដល់តែពេលមិនមែនជាការប្រមាថអីទេដល់តែពេលយើងនៅធ្លាប់តែដើរចេះវាសុខសន្តិភាពពិតប្រកបសុខសន្តិភាពពិតប្រកបមិនមានន័យថាវាមិនមែនជាសុខមាត់វាមិនមែនជាសុខសន្តិភាពមាត់ទេវាសុខសន្តិភាពមែនវាអត់មានអាណាមកវាយវាអត់មានអាណាមកចងវាមានដែរមនុស្សវិស័យប្រសាទភេរវកម្មអានឹងពិភពលោកវាកិច្ចមិនផុតទេប្រទេសមហាអំណាចវាមានសង្គ្រាមវាមានចំនួនជាមួយណាប៉ុន្តែចង់និយាយថាអាចឹងណារហូតដល់តែពេលឃើញប្រទេសយើងចឹងប្រទេសយើងឥឡូវយើងមើលតើកម្ពុជាជាទីកន្លែងដែលគូរស់នៅសុខសានសុខសន្តិភាពយ៉ាងម៉េចសម្រាប់ប្រជាជនណារដ្ឋាភិបាលត្រូវគិតមើលតើវាសុខសានយ៉ាងម៉េចសម្រាប់ប្រជាជនបើទំនាស់ដីធ្លីកងយុទ្ធពលខេមរៈភូមិន្ទការពារជាតិមិនតការពារជាតិតការពារដីណាទឹកបាញ់រះទៅលើប្រជាជនរដ្ឋាភិបាលគ្មានទំនួលខុសត្រូវទៅលើប្រជាជនរស់អាណាថាដូចសត្វដីរឆានអ្នកណាមានក៏មានទៅអ្នកណាក្រក៏ក្រទៅណាយើងមើលការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរគឺចាប់ពីការរំលោភដីធ្លីរំលោភសិទ្ធិមនុស្សទី1រំលោភសិទ្ធិមនុស្សនៅក្នុងប្រព័ន្ធនយោបាយរំលោភសិទ្ធិមនុស្សនៅក្នុងការបើកបរគ្មានយុត្តិធម៌នៅក្នុងច្បាប់ចរាចរណ៍អញ្ចឹងជួនកាលប្រទេសវាមិនដឹងថាវាប៉ះទៅលើនរណានៅពេលដែលសង្គមវាដូចសត្វដីរឆានវាដូចជាយើងដើរចូលទៅក្នុងកែមលីគាត់និយាយព្រៃពុះខ្លាចចកអញ្ចឹងខ្លាចចកហើយនឹងពុះវែកវាអត់ស្គាល់ថាយើងជាមនុស្សល្អមនុស្សអាក្រក់វាអត់ច្បាប់ទេគឺវាខំហើយនឹងចឹកប៉ុន្តែសង្គមមនុស្សវាមិនអាចចេះតែខំហើយនឹងចឹកបានទេវាត្រូវការច្បាប់ដើម្បីរស់នៅប៉ុន្តែបើសិនជាច្បាប់យើងនឹងវាអត់រឹងមាំគឺវាទៅជាសង្គមដេរឆានទៅហើយបើសង្គមដេរឆានហើយមិនបាច់និយាយទេអញ្ចឹងសរុបសេចក្តីមកវិញគឺកំហុសដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺកំហុសរដ្ឋាភិបាលនិងប៉ូលីសក្រសួងមហាផ្ទៃ 100% បើរដ្ឋាភិបាលក្រសួងមហាផ្ទៃអនុវត្តច្បាប់តឹងរឹងមិនថាអ្នកកុំនិយាយអំពីឡានកុំនិយាយអំពីម៉ូតូកុំនិយាយអំពីមានកុំនិយាយអំពីក្រកុំនិយាយអំពីសកុំនិយាយអំពីខ្មៅច្បាប់គឺច្បាប់អានឹងគឺអត់មានអ្នកណាទៅវាយដំទេនេះទៅវាយដំទេសូមអ្នកអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវហើយជនដែលប្រើហិង្សាទៅលើមនុស្សក៏ត្រូវតែអនុវត្តច្បាប់ទទួលទោសដែរអានេះបើយើងនិយាយក្នុងផ្លូវយុត្តិធម៌ដែលអត់មាននិយាយរឿងគណៈបកអីទេយុត្តិធម៌អត់មានប៉ះពាល់រឿងគណៈបកទេបាទអានឹងគឺដើម្បីសេចក្តីសុខប្រជាជនព្រោះប្រជាជនវាមានសេចក្តីសុខយើងនេះរស់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នភ្នែកគេចង្កោហើយណានេះទីច្រឡំភ្នែកគេចង្កោហើយមិនដឹងថាគេទៅបុកគេឬគេមកបុកមិនដឹងថាចៅនឹងវាមកប្លន់ណាឬក៏មកប្លន់ចៅមិនដឹងថាយើងនឹងទៅរស់លើដីពីណាពីណីណាបាទអានឹងគឺវាអញ្ចឹងអញ្ចឹងសរុបសេចក្តីមកវិញ
អ្នកបុករត់គឺខុសពីត្រួតទី1ខុសបុកទី2ខុសរត់យើងអត់ត្រូវទៅគ្រប់ត្រួតទេយើងឲ្យអាជ្ញាធរអនុវត្តច្បាប់ទី2យើងមានសិទ្ធិអីទៅវាយគេវាយមនុស្សដោយចេតនាដោយអត់មានហេតុផលថាអ្នកណាយ៉ាងម៉េចទេគឺត្រូវមានទោសដូចគ្នាគឺយើងត្រូវបង្ក្រាបអ្នកវាយដើម្បីកុំឲ្យមានការបុករត់ត្រូវផ្ដន់ទាទោសអ្នកបុករត់ឲ្យធ្ងន់ដើម្បីកុំឲ្យមានការវាយត្រូវផ្ដន់ទាទោសអ្នកវាយឲ្យធ្ងន់ខ្ញុំប្រៀបធៀបអារឿងហ្នឹងវាដូចអុកវាដូចនឹងទឹកបងប្អូនទឹកនេះខ្ញុំចាក់ឲ្យមើលណាបាទចាក់ឲ្យមើលទឹកអ្នកដែលធ្លាប់រៀនអ្នកធ្លាប់រៀនគីមីដឹងហើយបាទនេះទឹកបាទបាទហើយបានខ្ញុំយកទឹកមកឧទាហរណ៍ទឹកកើតពីស្អីធ្វើម៉េចដើម្បីទឹកកើតពីអីអ្នកវិទ្យាសាស្ត្រអាចញែកទឹកបានណាទឹកកើតពីអីទឹកវាកើតពីអ៊ីត្រូសែនបូកនឹងអុកស៊ីសែនសួរថាអ្នកវិទ្យាសាស្ត្រអាចញែកទឹកបានទេឥឡូវខ្ញុំឧទាហរណ៍ថាអាទឹកនឹងដូចជាបញ្ហាអនាធិបតេយ្យហិង្សានៅក្នុងប្រទេសកម្ពុជាអញ្ចឹងវាកើតមកពីច្បាប់នឹងវាអន់ថយទើបវាធ្វើឲ្យមនុស្សរត់រួចវាចេះតែរត់ទើបវាធ្វើឲ្យអ្នកធំវាចេះតែឈ្នះដល់អញ្ចឹងវាបង្កកំហឹងទៅដល់អាអ្នកដែលចាញ់ដល់អាអ្នកចាញ់ហ្នឹងអាកំហឹងវាទៅជាមរតកទៅអាកំហឹងអយុត្តិធម៌វាយបាញ់បោះហ្នឹងវាគ្រោះថ្នាក់មិនមែនត្រឹមតែអ្នកអាក្រក់ទេវាគ្រោះថ្នាក់ដល់អ្នកអាអ្នកល្អឯណោះធ្វើរដ្ឋាភិបាលអីអញ្ចឹងគ្រាន់តែប៉ុណ្ណឹងមិនចេះវិភាគមិនចេះមើលការខុសត្រូវសន្តិសុខសង្គមដែរគិតទៅពីរឿងចាប់ចងបំភ្លេចបំផ្លាញរំលោភបំពានដីធ្លីគម្រាមកំហែងការពារតែអំណាចវង្សត្រកូលក្រុមគ្រួសារខ្លួនឯងវាកើតចេញពីអាច្បាប់នឹងវាអន់ណាអញ្ចឹងបានខ្ញុំបន្ទោសលេខ1ឯណាគឺខ្ញុំបន្ទោសទៅរដ្ឋាភិបាលប្រិយមិត្តមើលត្រឡប់ទៅរដ្ឋាភិបាលវិញគឺទាំងនៅពេលណាដែលច្បាប់យើងអន់មនុស្សវាចេះតែរត់រួចអាអ្នកបុកខុសនឹងវាធ្វើឲ្យអាប្រជាជនវាក្តៅដល់តែប្រជាជនវាក្តៅវាកើតទៅជាអនាធិបតេយ្យហិង្សាដល់តែពេលហិង្សានឹងវាមិនមែនប៉ះចំតែមនុស្សខូចទេណាវាប៉ះចំតែមនុស្សល្អណាជួនកាលបងរីនឹងគាត់ប្រស័យនេះភ្នែកនៅកញ្ចឹងកបើសិនគាត់បើកឡានគាត់បុកពោះយូរយូរទៅទៅជាអសន្តិសុខនៅក្នុងការបើកបោហើយអាអ្នកដេញនឹងខ្ញុំនិយាយអំពីអ្នកដេញតែចុះតាមធម្មតាស្រុកខ្មែរបលិសមានតែនៅភ្លើងស្តុបហ្នឹងសូមរដ្ឋាភិបាលក្រសួងមហាផ្ទៃពិចារណារឿងបលិសភ្លើងស្តុបកុំរបៀបអាគ្នាអត់មួកអត់អីហ្នឹងថាចាប់ទៅចោវាខុសច្បាប់ទៅហើយចុះមិនគាត់ទៅផ្ដុំគ្នានៅអាកន្លែងចាប់យកលុយហ្នឹងអាតាមផ្លូវនានាហ្នឹងបលិសល្បាតវានៅឯណាឡានបលិសនៅឯណានេះនៅប្រទេសជឿនលឿននៅប្រទេសអាមេរិកឬប្រទេសបារាំងខ្ញុំថាប្រហែលជានៅថៃក៏អញ្ចឹងដែរមិនបាច់ទៅឆ្ងាយទេពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ឡាន3ទៅដំណាលគ្នាបងប្អូនដឹងឡានស្អីទេពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ទី1គឺឡានប៉លីសហើយតើឡានប៉លីសរោសរ៉ែនណាមានដូចស្រុកខ្មែរទេណាអាទិត្យមុននេះខ្ញុំនៅលីយ៉ុងនៅផ្លូវ Highway ខ្ញុំទៅហាត់ប្រានស្រឡាញ់ណាបាទខ្ញុំស្រឡាញ់របៀប
របៀបបើកបររបស់គេណានៅលីយ៉ុងផ្លូវ highway ផ្លូវនោះស្ទះស្ទះឡានគេហៅថាតម្រង់ជួរដូចសម្ោចបើកគើមគើមគើមនេះប៉ុន្តែឡានប៉ូលីសឡានប៉ូលីសវាយសរ៉ែនងេវងេវងេវអញ្ចឹងមនុស្សញែកហ្មងអាឡានហ្នឹងខ្ញុំឈរមើលគាត់អត់បានថតណាដោយសារហាត់ប្រានអត់យកទូរស័ព្ទទៅហាត់ប្រានអត់បានយកទូរស័ព្ទទៅខ្ញុំខ្ជិលខ្ញុំថាអាយកទូរស័ព្ទទៅនោះអត់ចេះតែចុចទៅវាអត់បានមើលទេសភាពឯទេនៅលីយ៉ុងតបាទសុំទោសអ្នកខលពេលឃើញលោកគ្រូឡាយកុំអាល់កុលខ្ញុំភ្ញាក់ផ្អើលប្រិយមិត្តខ្ញុំឃើញនឹងភ្នែកហ្មងអាឡានប៉ូលីសវ៉េវ៉េអាកំពុងទៅស្ទះណាកំពុងស្ទះឡាន3ជួរណាឡានញែកផ្លូវកដាលឲ្យប៉ូលីសទៅហ្មងញែកហ្មងហើយប៉ូលីសទៅនឹងគឺទៅ3ទី1ឡានប៉ូលីសទី2ឡានទឹកទី3ឡានពេទ្យប្រិយមិត្តថាហេតុអីស្រុកខ្មែរយើងធ្វើអត់តានបានទេហេតុអីឲ្យតែមានគ្រោះថ្នាក់ចរាចរណ៍តិចក៏ដោយតូចក៏ដោយធំក៏ដោយដឹងតែឡាន3ទៅឡានប៉ូលីសឡានទឹកឡានពេទ្យទី1ប៉ូលីសទៅសម្រួលចរាចរណ៍និងដោះស្រាយទៅលើបទល្មើសគ្រោះថ្នាក់ចរាចរណ៍ណាទី2ឡានពេទ្យទៅដឹកក្រៃលោមានអ្នករបួសអ្នកជំងឺដឹកទៅពេទ្យភ្លាមទី3ឡានទឹកបើសិនជាមានភ្លើងឆេះព្រោះឡានខ្លះបុកគ្នាឆេះត្រូវពលុតដើម្បីកុំឲ្យវាឆេះទៅវាលួយផ្លូវវាខ្ទេចផ្លូវវាអាចបង្កគ្រោះថ្នាក់ដល់អ្នកដទៃអានឹងគឺបងប្អូនអ្នកនៅអាមេរិកដឹងហ៎បងប្អូនអ្នកនៅអាមេរិកដឹងហ៎បាទឲ្យអ្នកនៅអាមេរិកដឹងនៅបារាំងដឹងតាហ៊ានគ្រោះថ្នាក់ចរាចរណ៍តាមកទឹកពឹងឡាន3ទៅហើយឡានប៉ូលីសឡានពេទ្យឡានទឹកហើយបើឡានប៉ូលីសទៅណាឡានប៉ូលីសឡានពេទ្យឡានទឹកទៅណាប្រជាជនគេញែកអត់ដូចប្រជាជនយើងខ្លះពីតែឃើញឡានណែឡានពេទ្យគេដាក់ងាវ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 ចឹងហើយនៅតែជ្រែចូលមុខឡានពេទ្យទៀតណាឡានពេទ្យបុកបានត្រូវខ្ញុំកន្លែងនេះខ្ញុំអត់គ្រប់ត្រួតត្រូវឲ្យមានត្រូវឲ្យយល់អំពីសិទ្ធិអតិភិបនឹងឲ្យដឹងថាយ៉ាងម៉េចឥឡូវយើងដាក់សំណួរសួរថាតើជាកំហុសនរណាកំហុសសូនណារ៉ាខ្ញុំអ្នកបន្ទោសកំហុសរដ្ឋាភិបាលអត់ចេះរៀបចំអត់ចេះរៀបចំដឹកនាំប្រទេសឲ្យទៅជាវល់វក់ដឹកនាំអាសង្គមនោះឲ្យទៅជាដេរឆានណោវាទៅជាច្បាប់សង្គមអញ្ចឹងកំហុសទាំងអស់ហ្នឹងណានៅពេលណាដែលសង្គមអយុត្តិធម៌ណាបងប្អូននៅពេលណាដែលសង្គមពោពេញទៅដោយហិង្សាណាតិចកុំច្រឡំបងប្អូនទៅកាន់ជើងអ្នកវាយហើយទៅលើកទៅជន់ពលិចអ្នកដែលគ្នាខុសអត់រួចខ្លួនទេថ្ងៃណាមួយវាអាចប៉ះដល់បងប្អូនប៉ះដល់កូនប៉ះដល់ប្រពន្ធប៉ះដល់ប្រជាជនកម្ពុជាជាង15លានអ្នកមូលហេតុអីពីព្រោះអាអំពើអយុត្តិធម៌ហ្នឹងវាជាអធិពលមិនត្រឹមតែអ្នកប្រព្រឹត្តខុសនិងអ្នកខូចទេវាប៉ះពាល់ដល់យើងអ្នកល្អផងដែរវាដូចជាមនុស្សល្អនិងមនុស្សអាក្រក់ដើរចូលទៅក្នុងព្រៃចចកពោះវែកនឹងខ្លាអញ្ចឹងពោះវាចឹកនឹងណាវាអត់ដែរគិតថាយើងនឹងល្អឬអាក្រក់ទេឲ្យតែចូលទៅក្នុងសង្គមពោះវែកខ្លានឹងថាវាចឹកអត់ទាំងអស់ឲ្យតែយើងរស់នៅក្នុងសង្គមដែលដឹកនាំដោយរដ្ឋាភិបាលអយុត្តិធម៌ទុច្ចរិតនឹងណាថាវាគ្រោះថ្នាក់អត់ទាំងអស់តិចច្រឡំឥឡូវថាណែសុយសេរីនឹងបុកគេខុសអូអានឹងងាប់ចុះហេតុអីបានជាអត់មានបញ្ហារត់ស្រាប់តែស្អែកឡើងលេងណែប្តីខ្លួនឯងកំពុងថាអញ្ចឹងស្រីៗខ្លះពងម៉ោម៉ៅស្អែកឡើងប្តីខ្លួនឯងព្រលឹមឡើងភ្ញាក់ម៉ោង9ឮថាបងបងអើយប្តីបងឯងនោះមិនដឹងជាស្លាប់ឬរស់ទេគេវាយបាត់ហើយអាម៉េចអញ្ចឹងគេថាបុកគេហើយជួយគាត់មានរត់អត់រត់ផងគាត់បុកគេទុំនឹងគេបញ្យុះទៅវាយងាប់អាវប្បធម៌វាយនឹងណាយើងអត់គ្រប់ត្រួតដាច់ខាតកុំគ្រប់ត្រួតឲ្យសោះបន្ទោសរដ្ឋាភិបាលបន្ទោសរដ្ឋាភិបាលហើយច្បាប់គេចែងច្បាស់ណារឿងមួយទៀតនៅស្រុកខ្មែរ
អាម៉េចក៏ប៉ូលីសទៅឈរតែក្រោមទៅពួននៅក្រោមដើមឈើអញ្ចឹងណាថាអានឹងតែវាចាំចាប់អាកន្លែងស្តុកចុះរឿងអីដែលគេដេញណាប្រជាជនដេញឡានប្រផាត់ប្រភីងហើយរាល់ថ្ងៃប្រជាជនប៉ូលីសអានឹងដូចសង្គមដេរិឆានឬហុងលីមថាដេរិឆានវាអត់មានអ្នកអាណាគ្រប់គ្រងអ្នកណាទទួលខុសត្រូវទេតើគេវាយងាប់បានប៉ូលីសទៅដូចតើគេវាយងាប់ទៅប៉ូលីសត្រូវបែងចែកតែប្រមាណម៉ែត្រត្រូវមានប៉ូលីសល្បាតមួយណាប៉ូលីសត្រូវឈរជើងតំបន់ណាខ្លះតំបន់សំខាន់តំបន់ណាត្រូវមានប៉ូលីសតំបន់ណាត្រូវមានភ្នាក់ងារសម្ងាត់ត្រូវមានឯកកោមបាទនៅពេលណាដែលមានរឿងអីកើតឡើងត្រូវបោះដៃហើយចល័តគ្នាស្ទាក់បានទៅឡានប៉ូលីសគេធ្វើការតែប៉ូលីសបងប្អូនមើលនៅក្នុង YouTube បងប្អូនក្នុង Facebook មានបញ្ហាអីប៉ូលីសវងគូមិនចាំទៅថាដូចនៅថៃតាហ៊ានរត់បើរត់ផុតពីក្រុងចូលព្រៃអេឡេកុបទ័រថាខ្មែរយើងមិនបាច់ចាំដល់អេឡេកុបទ័រដេញតាមទេនេះសួរប៉ូលីសនៅណាឥឡូវជាងបងប្អូនមើលមើលប៉ូលីសនៅណាហេតុអីបានជាបដោយឲ្យគេដេញពេញក្រុងភ្នំពេញអញ្ចឹងទាល់តែដល់ហើយបានប៉ូលីសនឹងតាមពិតអាតួនីតិនឹងមិនមែនប្រជាជនដេញទេប៉ូលីសដេញហើយចាំប៉ូលីសទៅឯណាប៉ភ្លីប៉ភ្លើហេតុដល់អញ្ចឹងហើយធ្វើម៉េចសង្គមមួយវាមានប៉ូលីសចាប់ទាលុយមានតែប៉ូលីសទៅនេះទៅអត់មានប៉ូលីសជួយដេញផងគ្រោះថ្នាក់ចរាចរណ៍នៅស្រុកដែលគេជឿលឿននេះគេមានទាំងអេឡេកុបទ័រទៀតណោះប៉ូលីសតាសរ៉ៃណាតាសរ៉ៃទៅគេជិះហើយទីមួយប្រជាជនដេញហ្នឹងកុំច្រឡំថាវាមានគុណសម្បត្តិនិងគុណវិបត្តិហើយអាការដេញរបស់ប្រជាជនហ្នឹងអាចជារឿងខុសធ្ងន់ណាប្រិមិត្តខុសត្រង់ណាដែរវាធ្វើឲ្យអ្នកឡានភ័យអាអ្នកឡានភ័យស្លន់ស្លោបើកទៅបុកគេបុកឯងអញ្ចឹងសួរថាជាកំហុសអាអ្នកឡានបើកខ្លះគេថាអាអ្នកបើកហ្នឹងនៅបើកអប្រមឈប់ទៅបុករះមកពីអ្នកដេញហ្នឹងណាវាភ័យហេតុអីភ័យគេវាយងាប់ហេតុអីវាយងាប់ច្បាប់ធូររលុងហេតុអីច្បាប់ធូររលុងរដ្ឋាភិបាលបន្ទោសទៅរដ្ឋាភិបាលហេដល់តែពេលអញ្ចឹងទៅអាសង្គមអាណាធិបតេយ្យហ្នឹងអាអ្នកបុកក៏បណ្ដាលឲ្យកើតរឿងអយុត្តិធម៌អាអ្នកវាយក៏បណ្ដាលឲ្យកើតរឿងអយុត្តិធម៌អាអ្នកបុកបង្កើតរឿងអយុត្តិធម៌អាអ្នកវាយបង្កើតរឿងអយុត្តិធម៌អាទាំងពីរអ្នកហ្នឹងបង្កើតទៅជាសង្គមនរោអាសង្គមនរោហ្នឹងវាប៉ះទៅដល់ទាំងមនុស្សល្អនិងមនុស្សអាក្រក់វាប៉ះទៅដល់ទាំងមនុស្សល្អនិងមនុស្សអាក្រក់បាទសូភីច័ន្ទគ្រោះថ្នាក់ណាស់ណាអ្វីដែលខ្ញុំខ្លាចហ្នឹងណាខ្ញុំអត់ទៅកាន់ជាមនុស្សអាក្រក់ទេខ្ញុំខ្លាចឲ្យសង្គមច្បាប់បែបអាណាធិបតេយ្យច្បាប់បែបដេរិឆានហ្នឹងណាវាធ្វើឲ្យប៉ះពាល់ដល់អាចារ្យដល់មនុស្សល្អល្អពីព្រោះយើងមើលកុំច្រឡំណាតិចបងប្អូនទៅជេរថាអាហ្នឹងតែយើងកុំគ្រប់គ្រងណាយើងគ្រប់គ្រងភាពត្រឹមត្រូវតិចបងប្អូនទៅជេរអូអាហ្នឹងបុកគេរត់សំហើយស្រាប់ស្អែកឡើងគេទូសាប់មកថាបងស្រីអើយប្តីបងស្រីឯងនោះគេវាយមិនដឹងទៅណាបែបស្លាប់មិនដឹងឯអូយធ្លាក់ខ្យល់កោមិនចឹងគេថាបុកគេតាមពិតប្តីឯងអត់មានរត់សោះវាគ្រោះថ្នាក់ដល់អាអ្នកអត់រត់នេះណាអញ្ចឹងនៅពេលណាដែលពីហ្នឹងណាអាអ្នករត់ឯនឹងអាអ្នកវាយហ្នឹងវាផ្គុំបង្កើតទៅជាចលាចលសង្គមបាតណាបាតណីហើយសង្គមដេរិឆានសង្គមអយុត្តិធម៌អាភិបដេរិឆានខ្ញុំថាដេរិឆានមិនមែនជេរទេប្រៀបទៅនឹងសត្វព្រោះដេរិឆានមានតែអត់ច្បាប់ទម្លាប់សត្វអាណាខ្លាំងពោះវែកឆ្កែចចកវាស៊ីគ្នាវាស៊ីសរៃវាអត់មានទេដែលខ្ញុំប្រៀបធៀបទៅអាសង្គមអញ្ចឹងបែបដូចហុងលីមថានឹងគឺដេរិឆាននឹងអាណាតេបតៃនឹងវាគ្រោះថ្នាក់មិនមែនសម្រាប់តែអ្នកខុសទេវាគ្រោះថ្នាក់ដល់អាអ្នកត្រូវអញ្ចឹងអញ្ញាធរ
ខ្ញុំគ្រប់គ្រងឲ្យចាត់វិធានការទៅតាមផ្លូវច្បាប់ចាប់ជនដៃដល់ដល់អត់លើកលែងទេអត់កុំលើកលែងអសោះហើយអ្នកដែលត្រូវនេះនឹងក៏មិនត្រូវលើកលែងដែរត្រូវអនុវត្តច្បាប់បើមិនអនុវត្តច្បាប់ឯណាកុំថាឡើយប៉ណ្ណឹងថ្ងៃនឹងថ្ងៃក្រោយពេញភ្នំពេញនឹងមួយថ្ងៃមួយថ្ងៃវាយតែគ្នាសាហាវអាពតទៀតអាពតវាយមានសម្ដាប់ធ្នាប់វាយសិតទៅហៅតកសាងសិតចងស្លាប់ផ្សេងទៅស្រួលបួលអានោះវាយគ្នាកើតជាគំនុំដល់តែពេលអញ្ចឹងប្រិយមិត្តថ្ងៃក្រោយអ្នកដែលមានកំភ្លើងអ្នកដែលមានកំភ្លើងអត់ឈប់បាទហេតុអីថាចឹងព្រោះបិឈប់គេបាញ់អើបិឈប់គេវាយអញ្ចឹងដកកំភ្លើងមកគេវាយការពេលខ្លួនបាញ់មនុស្សងាប់រៀលហេអានឹងវាទៅជារឿងកាន់តែធ្ងន់តទៅទេរដ្ឋាភិបាលគឺជាកំហុសទី1ហើយប៉ូលីសនឹងឲ្យដឹងថាស្រុកខ្មែរនឹងប៉ូលីសធ្វើការអីតែប៉ូលីសចរាចរណ៍នឹងយ៉ាងម៉េចរឿងដែលកើតឡើងកន្លះម៉ោងហើយមិនបានទៅដល់វាអត់មានទេប៉ូលីសគួរតែច្បាស់ជាងប្រជាជននេះឲ្យប្រជាជនកាលណាបើឃើញឡានប៉ូលីសឃើញឡានពេទ្យឃើញឡានទឹកអីជៀសខំប្រឹងជៀសទៅកុំបជ្រៀតប៉ណ្ណឹងអានឹងគឺខុសហើយបាទអានឹងគឺជាចំណុចទី1ដែលខ្ញុំលើកយកមកនិយាយបាទចំណុចទី2មុននឹងឈានទៅដល់សំណួរចម្លើយដើម្បីកុំឲ្យបងប្អូនចាញ់បោកអ្នកនយោបាយដែលបោកពីព្រោះគណៈបកសង្គ្រោះជាតិច្បាស់ 100% ហើយគឺដើម្បីលទ្ធិប្រជាធិបតេយ្យលះបង់ជាបកដែលលះបង់អ្វីអ្វីទាំងអស់ជាប់គុកនិរទេសខ្លួនមិនចុះចូលលំបាកវេទនាជាលទ្ធផលនៃការលះបង់បងប្អូនមើលនៅក្នុងប្រវត្តិសាស្ត្រប្រទេសណាក៏ដោយនេះសូម្បីតែតួឯកនៅក្នុងកុនណាក៏ត្រូវតួចិត្តអាក្រក់ធ្វើបាបដែរប៉ុន្តែហេតុអ្វីបានជាខ្ញុំនិយាយថាវិទ្យាសាស្ត្រវាកើតចេញពីសំណួរនិងចម្ងល់ទេខ្ញុំលើកឧទាហរណ៍មនុស្ស4រូបសំខាន់នៅក្នុងប្រវត្តិពិភពលោកបាទទី1ខ្ញុំនិយាយអំពីសាសនាប្រិយមិត្តដឹងថាព្រះពុទ្ធត្រាស់ដឹងដោយសារអ្វីទេព្រះពុទ្ធត្រាស់ដឹងដោយសារតែសំណួរនិងចម្ងល់និមិត្តឃើញមនុស្ស4រូបមនុស្សស្លាប់មនុស្សជរាមនុស្សឈឺព្រះសង្ឃណែដល់តែពេលអញ្ចឹងព្រះពុទ្ធទ្រង់ដាក់ជាសំណួរនិងជាចម្ងល់ថាតើត្រូវធ្វើម៉េចដើម្បីឲ្យផុតអំពីកើតចាស់ឈឺស្លាប់នេះនាំឲ្យកើតចេញទៅពីការចេញទៅសាងភ្នោះដើម្បីស្រាវជ្រាវស្វែងរកសច្ចធម៌ត្រាស់ដឹងហើយការត្រាស់ដឹងនិព្វានរបស់ព្រះពុទ្ធគឺវាដោយសារតែសំណួរនិងចម្ងល់អានឹងមួយទី2នៅសាសនាដដែលប្រិយមិត្តធ្លាប់ស្គាល់ឈ្មោះអ៊ីប្រាហ៊ីមឬក៏អាប់រ៉ាហាំបាទដើមកំណើតនៅក្នុងសាសនាគ្រីស្ទនិងសាសនាអ៊ីស្លាមគាត់ឆ្ងល់កើតចេញពីចម្ងល់មែនទេគាត់ឆ្ងល់ថាចុះហេតុអ្វីបានជាអ្នកណាបានជាអ្នកនៅអ្នកស្រុកអ្នកភូមិរបស់គាត់នឹងទៅថ្វាយបង្គំរូបចម្លាក់ដែលឪពុកគាត់ធ្វើជួនកាលឈើខ្លះគាត់ជួយសែងហ្នឹង
គាត់ឡើងជីកលើឈើហ្នឹងហើយស្រាប់តែគេឃើញគេយកទៅឈើហ្នឹងគាត់ឆ្ងល់គាត់ថាចុះឈើហ្នឹងវាមានអំណាចអីគាត់ឆ្ងល់រហូតអាការឆ្ងល់របស់គាត់ហ្នឹងគាត់ឆ្ងល់ថាហេតុអីបានជាមានផែនដីហេតុអីបានជាមានខ្យល់ហេតុអីបានជាមានមនុស្សស្លាប់ហេតុអីបានជាមានព្រះអាទិត្យអញ្ចឹងគាត់ដាក់សំណួរសួរថាអ៊ីប្រាហ៊ីមអាប្រាហាំគាត់ដាក់សំណួរសួរថាអ្វីទាំងអស់ហ្នឹងវាមិនមែនកើតឡើងដោយចៃដន្យទេហើយវាមិនមែនបង្កើតឡើងដោយរូបចម្លាក់ដែលគេគោរពដែលអ្នកភូមិវត្តនឹងគោរពទេព្រោះរូបចម្លាក់ហ្នឹងគាត់យកអញ្ញូទៅវាយអត់មានទៅតដៃឯគាត់កើតផងអាចងល់ទាំងអស់ហ្នឹងគាត់សន្និដ្ឋានថាច្បាស់ជាមានណែនរណាបង្កើតឡើងនៅភពផែនដីនៅផ្កាយនៅលោកខែនៅព្រះច័ន្ទនៅទឹកនៅខ្យល់នៅភ្លើងទាំងអស់ហ្នឹងវាច្បាស់ជាមាននរណាកើតឡើងដែលអ៊ីប្រាហ៊ីមឬក៏អាប់រ៉ាហាំឲ្យឈ្មោះថាព្រះជាអ្នកបង្កើតនៅអ្វីអ្វីទាំងអស់អានឹងចងល់ឯនេះវិទ្យាសាស្ត្រឥឡូវយើងចូលដល់វិទ្យាសាស្ត្រមនុស្សទី3បងប្អូនស្គាល់ហ្គាលីឡេបងប្អូនស្គាល់ហ្គាលីឡេលើកដៃម៉ាធីតាសៅរៈហានសៅរៈប្រដាច់ព្រះគុណបាទហ្គាលីឡេគាត់ថាផែនដីមានរាងមូលខ្ញុំភ្លេចហើយតែបើតាមខ្ញុំចាំគាត់សម្គាល់គាត់ដាក់សំណួរទៅលើ3ចំណុចសំណួរទី1ទៅលើព្រះច័ន្ទនិងព្រះអាទិត្យបាទសំណួរទី2ទៅលើទឹកសមុទ្រណាសំណួរទី3ស្អីគេទេបាទខ្ញុំភ្លេចហើយសំណួរទី1ទៅលើព្រះច័ន្ទនិងព្រះអាទិត្យសំណួរទី2ទៅលើទឹកសមុទ្របើតែគាត់ដាក់សំណួរសួរថាបើផែនដីតប៉ែតណាបើផែនដីនឹងវាសប៉ែតទៅណាអណ្ដែតលើទឹកគាត់សួរសំណួរទឹកសមុទ្រចុះទឹកសមុទ្រមិនក៏មាននាជវាមាននាជវាមានឡើងវាមានចុះណាវាមានឡើងវាមានចុះបើផែនដីតប៉ែតហើយវានៅនឹងថ្កល់បងប្អូនយើងដាក់ទឹកយើងដាក់ទឹកផ្ទិលនេះគាត់បញ្យល់ថាដាក់ទឹកផ្ទិលអាផ្ទិលតប៉ែតទៅណាចានណាអាចានតប៉ែតទៅបើសិនជាដាក់ទឹកទៅទឹកវាមានតែវាមានដើមម្ដងតិចម្ដងច្រើននេះណាអាទឹកវាទោះថាអានឹងវាមូលអាមូលនឹងវាវិលចុះវិលឡើងទៅវាធ្វើឲ្យទឹកនឹងវាម្ដងតិចម្ដងច្រើនអានឹងបើតាមខ្ញុំចាំសំទុះប្រិយមិត្តណាដែលដឹងច្បាស់ប្រវត្តិកន្លែងនឹងជួយប្រាប់ខ្ញុំផងទី2គាត់មើលទៅលើព្រះច័ន្ទនិងព្រះអាទិត្យដែលស្ថិតនៅក្នុងលំហហើយវាមានរាងមូលណានឹងយប់ថ្ងៃដែលបង្កើតឲ្យមានយប់ថ្ងៃចឹងគាត់ត្រូវដាក់សំណួរសួរថាបើសិនជាព្រះអាទិត្យអានឹងវារះហើយនឹងលិចហើយនេះហេតុអីបានវារះអង្កើតលិចខាងលិចហ៎បើសិនជាផែនដីតប៉ែតមែនចុះវាទៅខាងក្រោមហ្នឹងណាគេនៅខាងក្រោមឃើញព្រះអាទិត្យវារត់ទៅចូលក្រោមដីហ្នឹងវាមិនចូលក្នុងទឹកហើយចូលក្នុងទឹកអាមិនក៏ទឹកសមុទ្រវាអត់ភ្លឺពេលជប់ឡើងមិនចឹងទឹកអាព្រះអាទិត្យហ្នឹងវាមិនលិចវាលិចទៅវាមិនលិចយើងមើលទៅចូលភ្នំឬចូលទឹកសមុទ្រតែហើយដល់ទៅយប់ហើយយប់បើវាអាព្រះអាទិត្យវានៅលើវាភ្លឺផែនដីហើយយប់វាលិចចូលទឹកហើយមិនក៏អាទឹកសមុទ្រនឹងវាអត់ភ្លឺមិនក៏វាល្ងឹតណាដល់ទៅពេលហ្នឹងមានរូបមន្តអាការចងល់ផ្សេងផ្សេងទៀតតាមសោកគ្រាសគាត់មើលទៅលើស្រមោលសោកគ្រាសស្រមោលច័ន្ទគ្រាសផ្សេងផ្សេងណា niveau ទឹកបរិយាកាសយប់ថ្ងៃអីទាំងអស់ហ្នឹងទើបហ្គាលីឡេគាត់ច្បាស់ 100% មកគាត់ថាផែនដីមានរាងមូលហើយមួយទៀតគេថាវាមិនដែលឃើញមនុស្សធ្លាក់ទៅលើផែនដីណា
អាហ្នឹងគឺវាកើតចេញអំពីចំណោទវិទ្យាសាស្ត្រជាច្រើនដែលកើតចេញអំពីសំណួរដោយបងប្អូនស្គាល់ញូតនណាបងប្អូនស្គាល់ហើយញូតនញូតនគាត់កាន់ផ្លែប៉មគាត់គេងនៅក្រោមនឹងផ្លែប៉មធ្លាក់មកគាត់ឆ្ងល់គាត់ឆ្ងល់ឆ្ងល់ឆ្កួតតាគាត់ថាឯចុះហេតុអីបានជាផ្លែប៉មឯងមិនធ្លាក់ទៅលើវាធ្លាក់មកដីទៅអីចំងល់ឆ្កួតជាគ្នាបងប្អូនបើខ្ញុំគាត់ថាឆ្កួតឯងជំនាន់ហ្នឹងវាមិនដែលផ្លែប៉មធ្លាក់ទៅលើដល់ទៅពេលអញ្ចឹងគាត់ឆ្ងល់យូរណាស់បាទដល់តែពេលគាត់ឆ្ងល់យូរណាស់គាត់ចាប់ផ្ដើមកាន់ផ្លែប៉មបោះអាទំនាញផែនដីសុខហេងហ្នឹងគឺដោយសារតែក្រោយមកទៀតឯងគាត់ចាប់ផ្ដើមកាន់ផ្លែប៉មបោះគាត់បោះអាទៀបប៉ែមកចង្អាមធ្លាក់ទុកអត់បែកបោះខ្ពស់ទៅអាបោះធ្លាក់ទៅកាន់តែខ្ពស់ធ្លាក់មកវិញកាន់តែខ្លាំងអញ្ចឹងគាត់ក៏ឆ្ងល់ទៀតថាអីទេទៅលឿដូចគ្នាហើយចុះម៉េចក៏ធ្លាក់មកវាខុសគ្នាណាទីមួយគាត់ឆ្ងល់ថាម៉េចក៏វាមិនទៅលឿហាហេតុអីបានជាគឺវាមកតែពីក្រមមូលហេតុដែលកាដែលញូតនគាត់ថាវាមិនទៅលឿដោយសារគាត់ឃើញលោកខែហើយផ្កាយពពកវានៅវាលឿគាត់ថាចុះម៉េចក៏វាមិនហោះទៅអាពពកម៉េចក៏មិនហោះទៅផ្កាយហ្នឹងក្រោយមកបានញូតនគាត់រកឃើញទំនាញផែនដីហ្គាលីឡេស្ដាប់តាមញូតនកើតមករកឃើញដល់ទំនាញផែនដីដែលព្រៃជំិតដឹងគេសង់ផ្ទះសង់អីរាល់ថ្ងៃហ្នឹងរំជួយផែនដីគេសង់យន្តហោះហីហ្នឹងក៏សិក្សាពីទំនាញផែនដីដែរណាយន្តហោះដែលហោះបានទៅវាយ៉ាងម៉េចទៅវាសិក្សាទំនាញផែនដីទំនាញយ៉ាងម៉េចទំនុនយ៉ាងម៉េចផ្ទុកបានមនុស្សប្រមាណអាហ្នឹងសិតតែច្បាប់ញូតនទាំងអស់សិតតែច្បាប់ញូតនទាំងអស់អញ្ចឹងវិទ្យាសាស្ត្រច្រើនណាស់ដែលកើតពីចំងល់កើតអំពីការឆ្ងល់រូបមន្តអីទាំងអស់កើតពីការឆ្ងល់អញ្ចឹងបានតែខ្ញុំត្រូវទៅលើអ្នកនយោបាយសួរថាបើគណៈបកប្រជាជនកម្ពុជានេះជាគណៈបកដែលសុខសន្តិភាពអាមិចក៏មានគ្រោះថ្នាក់ចរាចរណ៍ហូរឈាមបែកក្បាលតើសុខសន្តិភាពតម្រូវឲ្យមនុស្សនឹងវាបែកក្បាលតម្រូវឲ្យមនុស្សនឹងហូរឈាមតម្រូវឲ្យមនុស្សនឹងអនាធិបតេយ្យរញ៉េរញ៉ៃគ្មានច្បាប់ទម្លាប់តើសន្តិភាពបណ្ដាលឲ្យប្រជាជនដែលអត់ឃ្លាននឹងទទួលរងការបាញ់រះតើសន្តិភាពបណ្ដាលឲ្យមនុស្សរស់អនាថាតាមបែបអនាធិបតេយ្យអត់មានរដ្ឋទទួលខុសត្រូវអ្នកមានក៏មានទៅជន់ទៅអ្នកក្រក៏ក្រទៅអាហ្នឹងតើសន្តិភាពឯណាដែលមនុស្សត្រូវទទួលរងម្ចាស់ដីទទួលរងជាប់គុកនឹងការបាញ់បោះបើការបាញ់បោះការគម្រាមកំហែងគឺជាការបាញ់បោះការគម្រាមកំហែងការចាប់ដាក់គុកគឺជាការផ្ដល់នូវសុខសន្តិភាពខ្ញុំនិយាយសកទៅវិញខ្ញុំថាមកដេចបានជាអ្នកទាំងអស់គ្នាដែលទាំងអស់គ្នានឹងមិនទិញកំភ្លើងទៅបាញ់បងប្អូនក្រុមគ្រួសារឪពុកម្ដាយឯងដើម្បីផ្ដល់សន្តិភាពមានតែប្រិយមិត្តខ្ញុំនិយាយដដែលគាត់ខឹងខ្ញុំប៉ុន្តែគាត់ដឹងឆ្លោយយ៉ាងម៉េចបើគាត់មកពីគាត់ថាអញ្ចឹងមកពីគាត់កាន់ជើងជ្រុលពេកគាត់ថាបាញ់នឹងគឺជាការផ្ដល់សន្តិភាពដល់ប្រទេសសម្រាប់បង្ក្រាបពួកអបំពុលសង្គមខ្ញុំថាទេបើអាការបាញ់នឹងសម្រាប់ផ្ដល់សុខសន្តិភាពអញ្ចឹងតើមិនក៏មិនបាញ់ក្រុមគ្រួសារខ្លួនឯងដើម្បីសុភមង្គលអានឹងវាអញ្ចឹងមិនថាសន្តិភាពប្រិយមិត្តតើសន្តិភាពនៅនឹងមាត់ឬក៏ជាក់ស្ដែងបើសិនជាសន្តិភាពនៅនឹងមាត់ជំនាន់អពតក៏វាថាសន្តិភាពដែរជំនាន់អពតសន្តិភាពហើយជាពិសេសនៅតំបន់ភ្នូខ្មោចកម្ពុជា
សន្តិភាពចាញ់កន្លែងភ្នោខ្មោចហេតុអីថាចឹងភ្នោខ្មោចមនុស្សដេកងាប់ទាំងអស់អត់មានអ្នកទៅច្បាំងមួយណាទេមិនចឹងហ្នឹងវាងាប់អស់លីងហើយអានឹងមួយមួយទៀតប៉ាអាយ៉ងប្រិយមិត្តច្បាស់ជាស្គាល់ហើយប៉ាអាយ៉ងប៉ាអាយ៉ងវាមានអាយ៉ងផ្ទាល់និងអាយ៉ងប្រយោលមិនចឹងចិត្តជលសាបឺរិនសូបាទអាយ៉ងប្រយោលក៏ដោយអាយ៉ងផ្ទាល់ក៏ដោយមានប្រិយមិត្តគេលេងល្ខោនប្រជាធិបតេយ្យហើយសូនតារាអត់មានបានទៅនេះទេអត់មានបានទៅថាឲ្យប៉ជួងប៉ក្រុមព្រះអីទេសូនតារាគ្រាន់តែទៅបំភ្លឺបងប្អូនកុំឲ្យចាញ់បោកបើបងប្អូនស្នេហាយុត្តិធម៌ពិតស្នេហាលទ្ធិប្រជាធិបតេយ្យពិតត្រូវនៅខាងសង្គ្រោះជាតិដែលប្រកួតជាមួយគណៈបកប្រជាជនពិតប្រាកដត្រូវរួមគ្នាជាមួយសង្គ្រោះជាតិអានឹងគូជាការពិតបើបងប្អូនទៅនៅប៉ជួងទៅនៅប៉អីផ្សេងផ្សេងហ្នឹងវាជាសេរីភាពត្រឹមត្រូវប៉ុន្តែបងប្អូនយកឧត្តមគតិរបស់បងប្អូនហ្នឹងទៅចាញ់បោកឥឡូវនេះថ្មីថ្មីនេះនិយាយយើងនិយាយពីខឹមវាសនាតិចចុះប្រិយមិត្តមួយចំនួននិយាយថាខឹមវាសនាបោកឬមិនបោកបោកឬមិនបោកបងប្អូនមិនមែនស្ដាប់សំឡេងខឹមវាសនានិយាយចូលជាអាចចូលជាហើយថាតាមដូចបេះបាត់ទេហ្នឹងណាការត្រាស់ដឹងវិទ្យាសាស្ត្រនៅក្នុងលោកនេះកើតចេញពីចងល់និងសំនួរបងប្អូនត្រូវដាក់សំនួរសួរថាបើយោងតាមបុត្រសិណេទី1ខឹមវាសនាសម្ភារទូតអាមេរិកធ្លាក់លាក់បងប្អូនណែបងប្អូនដឹងទេថាខឹមវាសនានឹងអស់ចាពិភពលោកទទួលស្គាល់ទី2ខឹមវាសនាសម្ភារទូតអូស្ត្រាលីធ្លាក់កុហកបងប្អូនបងប្អូនដឹងទេទី3ខឹមវាសនាលួចការប្រពន្ធចង់បានសញ្ជាតិកាណាដាបិទបាំងបងប្អូនបងប្អូនក៏អត់ដឹងដែរអានេះបើយោងតាមបុត្រសិណេទី4ចុះបើសិនជាថ្ងៃណាមួយបងប្អូនរកឃើញថាបើខឹមវាសនាហ៊ានបិទបាំងសម្ភារធ្លាក់ទូតអាមេរិកបិទបាំងសម្ភារធ្លាក់ទូតអូស្ត្រាលីបិទបាំងរឿងលួចតការប្រពន្ធណានៅប្រទេសកាណាដាស្ងាត់ស្ងាត់បិទបាំងរឿងលួចសហាយស្មន់ជាមួយប្រុសប្រុសនៅក្នុងគណៈបកជួងរឿងអីដែលខឹមវាសនាមិនហ៊ានយកលុយបងប្អូនទៅទិញឡានហើយលាក់បាំងថាអានឹងវាជាកាដូបើខឹមវាសនាហ៊ានលាក់បាំងអាកាយនេះសុភិសទូតអាមេរិកធ្លាក់កូលាក់ធ្លាក់អូស្ត្រាលីកូលាក់ការប្រពន្ធនៅកាណាដាក៏លាក់មានសហាយស្នេហ៍ជាមួយប្រុសប្រុសនៅក្នុងបកជួងក៏លាក់ណែអូមានណែទិញឡានក៏លាក់រឿងអីដែលខឹមវាសនាមិនអាចលាក់បាំងបងប្អូនថាគាត់នឹងមានទំនាក់ទំនងល្អចិត្តស្និទ្ធជាមួយនឹងសម្ដេចអគ្គមហាសេនាបតីនាយជួរហ៊ុនសែនអានឹងយើងដាក់សំនួរសួរថាអញ្ចឹងមើលខ្ញុំអត់ចោតគាត់ទេខ្ញុំដាក់សំនួរសួរមែនទេមនុស្សតាលាក់មួយក៏ហ៊ានលាក់ពីរដែរមនុស្សតាហ៊ានលាក់រឿងបោកប្រាស់បិទបាំងរឿងធំធំរឿងគឺវាហ៊ានលាក់បាំងអីទៀតហើយអញ្ចឹងអាសំណួរទាំងអស់ហ្នឹង
ធ្វើឲ្យបងប្អូនកើតជាចម្ងល់ហើយតាមដានសិក្សាស្រាវជ្រាវណាមិនមែនមានន័យថាជួងគឺជាអ្នកយល់អ្នកយល់អ្នកយល់យល់មែនប៉ុន្តែមិនដែលដាក់សំណួរសួរខ្លួនឯងផងណាមិនចឹង Nori បាទ happy ហើយនឹងភឿនបាទមិនដែលដាក់សំណួរសួរខ្លួនឯងផងណាប្រិយមិត្តត្រូវដាក់សំណួរសួរខ្លួនឯងថាអញ្ចឹងណាអញ្ចឹងបានត្រឡប់ទៅវិញរាល់ថ្ងៃបងប្អូនមានអ៊ីនធឺណិតបងប្អូនមានទូរស័ព្ទបងប្អូនជិះយន្តហោះជិះឡានអាទាំងអស់ហ្នឹងកើតពីចំណល់មនុស្សតាកើតពីការឆ្ងល់និងការសួរវិធីមួយទៀតមនុស្សទី5ដែលខ្ញុំនិយាយគឺសូក្រាតណាបងបើថលសវុតបាទបាទបងហេងថលសវុតហ្នឹងគាត់គឺជាសកម្មជនស្នេហាយុត្តិធម៌ដល់ខ្លាំងក្លាណាស់នៅសហរដ្ឋអាមេរិកបាទគាត់ចេញវីដេអូឃ្លីបល្អល្អគំនិតល្អល្អដែលប្រិយមិត្តមានគុណតម្លៃចំណាយពេលស្ដាប់ហេងថលសវុតណាល្អ100ដងជាងចំណាយពេលស្ដាប់បងជេមសុកអានេះតាមការគិតរបស់ខ្ញុំទេណានេះតាមការគិតរបស់ខ្ញុំទេបាទហើយបងប្អូនជឿខ្ញុំខ្ញុំមិនដឹងទេណាប៉ុន្តែមានហេតុផលបងប្អូនទៅមើលទៅគឺដឹងហើយតែមានហេតុផលយុត្តិធម៌ដើម្បីសង្គមជាតិដើម្បីការបង្រួបបង្រួមជាតិខ្លាំងជាងការបំបែកបាក់ជាតិណាបងប្អូនស្គាល់ហេងថលសវុតគាត់នៅអាមេរិកហ្នឹងអញ្ចឹងយើងត្រឡប់ទៅវិញសួរថាសំណួរបងប្អូនត្រូវដាក់សួរថាតើខឹមវាសនាជាអាយ៉ងហ្នឹងគាត់ឲ្យយើងដឹងអត់បើគាត់លាក់រឿង1 2 3 4 5អារឿងទី6ក៏គាត់អាចលាក់បានដែរអញ្ចឹងបានថាពិភពលោកបច្ចុប្បន្ននេះណាវាកើតចេញអំពីចំងល់និងសំណួរព្រះពុទ្ធត្រាស់ដឹងក៏កាត់ដោយសារតែការឆ្ងល់អ៊ីប្រាហ៊ីមមែនទេអ៊ីប្រាហ៊ីមឬក៏អ៊ីប្រាហាំអ៊ីប្រាហ៊ីមឬអាប់រ៉ាហាំហ្នឹងណាជាអ្នកហ្នឹងគាត់គាត់កើតពីចំងល់បាទគាត់កើតពីចំងល់ដូចគ្នាការរកឃើញតែផែនដីមូលក៏កើតជាចំងល់កើតមកពីចំងល់ការរកឃើញយន្តហោះក៏កើតមកពីចំងល់មនុស្សគឺឆ្ងល់ថាជាណែសัตว์មិនក៏ហោះបានហ៎ហើយមនុស្សមិនក៏ហោះអត់បានដោយសារតែសัตว์វាមានស្លាប់និយាយចុះបើសិនវាមានស្លាប់វាប្រឆាំងជាមួយទំនាញផែនដីចុះបើយន្តហោះវាធ្វើស្លាប់ដែរណែអញ្ចឹងយ៉ាងម៉េចហេតុអីបានជាណែទូរស័ព្ទនិយាយលឺមនុស្សនិយាយលឺហេតុបានមានតិចតឹបមាត់តឹបអានឹងគឺវាកើតចេញពីសំណួរនឹងចងល់បើបងប្អូនជួងចេះសួរចេះឆ្ងល់ហើយស្រាវសិក្សាស្រាវជ្រាវវិភាគវាយតម្លៃអានឹងបងប្អូននឹងរកឃើញសច្ចធម៌ដោយខ្លួនឯងដោយមិនបាច់ខ្ញុំប្រាប់ទេបងប្អូនឃើញយ៉ាងម៉េចគឺអញ្ចឹងទៅមែនទេបើបងប្អូនឃើញថាខ្ញុំនិយាយខុសតែដៀលខ្ញុំទៅបងគឺបងប្អូនឃើញថាខ្ញុំនិយាយត្រូវនឹងថាជម្រាបសួរលោកគ្រូណាចាប់ពីថ្ងៃនេះតទៅលោកគ្រូតារាជាគ្រូរបស់ខ្ញុំហើយយើងថាអញ្ចឹងទៅកុំខ្លាចខ្មាស់អៀនអីបាទអញ្ចឹងយើងសូមចាប់តែត្រឹមនេះហើយរងចាំសំណួរចម្លើយរបស់ប្រិយមិត្តបាទគេនឹងជឿលោកឯងហើយចៅតាតែខ្ញុំមិនប្រាប់ឲ្យជឿណាគេប្រាប់ក្បួនវិភាគដូចគណិតវិជាអញ្ចឹងណាគ្រូមិនប្រាប់ឲ្យជឿគាត់ទេគាត់ដាក់លំហាត់មកឲ្យគាត់ប្រាប់រូបមន្តណាខ្ញុំប្រាប់រូបមន្តតាកណ្ដាលទៅថាឃើញមិនអញ្ចឹងហើយនេះហើយអ្វីដែលចូលបង្ហាញថាអ្វីដែលខ្ញុំនិយាយនឹងខុសទៅរេដាសូនារ៉ានិយាយថាវិទ្យាសាស្ត្រនៅលើសកលលោកហ្នឹងណាកើតចេញអំពីចំងល់និងសំណួរអ្វីដែលសូនារ៉ានិយាយនឹងគឺខុសយើងរឹកហេតុផលតែខុសមកលើកឧទាហរណ៍ថាតើពិតខុសមិនមែនទេដូចជាលោកតូម៉ាស Edison អញ្ចឹងលោកតូម៉ាស Edison ណាគាត់អ្នករកឃើញអំពូលភ្លើងបច្ចុប្បន្នហ្នឹង
មិនមែនកើតមកពីការសិក្សាស្រាវជ្រាវមិនមែនកើតមកពីការចងល់មិនមែនមកកើតពីសំណួរព្រោះអាចងល់និងសំណួរនោះវាកើតអំពីការឆ្លើយស្វែងរកចម្លើយនៅពេលណាដែលយើងឆ្ងល់យើងខំប្រឹងស្វែងរកចម្លើយមែនណានៅពេលណាដែលយើងសួរយើងខំប្រឹងស្វែងរកចម្លើយនៅពេលណាដែលយើងស្វែងរកចម្លើយវាច្បាស់ជាមានចម្លើយខុសចម្លើយត្រូវនេះដូចតូម៉ាស់ Addiction នឹងគាត់ពេលដែលតូម៉ាស់ Addiction នេះបងប្អូនស្គាល់ហើយជនជាតិអាមេរិកកាំងអ្នកវិទ្យាសាស្ត្រគាត់មានកំហុស99ដងគាត់មានកំហុស99ដងអាទី100ហ្នឹងគឺគាត់ត្រូវគាត់រកឃើញពូលពេលនោះណ៎នេះគេសម្ភាសគាត់គេសម្ភាសគាត់ប្រិយមិត្តចូលទៅមើលក្នុង Google មើលបាទគេសម្ភាសគាត់ថាហេតុអ្វីបានជាលោកជោគជ័យនៅក្នុងការស្រាវជ្រាវសិក្សាស្រាវជ្រាវស្វែងរកអាភ្លើងទាំងអស់ហ្នឹងខ្ញុំចាំសម្ដីគាត់បាននេះសម្ដីរបស់គាត់គាត់ថានិយាយថា genius is គេហៅថា 1% 99% perspiration ណា perspiration មានន័យថាម៉េច genius is 1% មានន័យថាការជោគជ័យរបស់ខ្ញុំអាទេពកុសលហ្នឹងគឺវាតែមួយពិន្ទុទេប៉ុន្តែ 99% ទៀតវាកើតចេញអំពីការព្យាយាមស្រាវជ្រាវដោយមិនបោះបង់អាព្យាយាមនឹងដែលព្រះពុទ្ធសាសនាគេហៅថាវីរិយៈសមាវិយាមសមាវិយាមនឹងគឺការព្យាយាមអត់ធ្មត់ដោយអំណត់ព្យាយាមអត់ធ្មត់ដោយអំណត់អញ្ចឹងយើងបង្ហាញទៅថាអេអាសូនតារានឹងវាខុសហើយវាគ្មានវិជាសាស្ត្រឯណាកើតចេញអំពីសំណួរនឹងចងល់ការសិក្សាស្រាវជ្រាវវិភាគវិតម្លៃដែលនាំមករកឃើញការពិតទេវិជាសាស្ត្រនឹងវាកើតចេញអំពីខំវាសនាជប់ថាអញ្ចឹងទៅណាយើងថាអញ្ចឹងទៅហើយដោយសារតែ head pole ទី1 1 2 3 4 5ណាឆារ៉ា head pole ទី2 1 2 3 4 5ណាណាពូបុត head pole ទី3 1 2 3 4 5យើងថាអញ្ចឹងទៅក៏និយាយថាអូឯងនិយាយនឹងវាខុសថាវាខុសស្អីយើងសួរថាវាខុសស្អីយើងបើសួរតារានិយាយថាវិទ្យាសាស្ត្រនៅលើផែនដីនៅក្នុងពិភពលោកវាកើតចេញអំពីចម្ងល់និងសំណួរហើយចម្ងល់និងសំណួរនឹងនាំឲ្យមនុស្សស្វែងរកចម្លើយហេតុអីបានជាមានទឹកវាតើមនុស្សសួរអញ្ចឹងដល់ពេលអញ្ចឹងដើម្បីស្វែងរកចម្លើយគឺមនុស្សត្រូវស្រាវជ្រាវត្រូវសិក្សាត្រូវវិភាគត្រូវវាតម្លៃរហូតគេរកឃើញថាទឹកវាកើតមកពីអ៊ីដ្រូសែនបូកនឹងអុកស៊ីសែនអានឹងបានវាកើតទៅជាទឹកអាចចំណុចទាំងអស់នឹងណាបងប្អូនថាតារានិយាយមិនខុសអត់ត្រូវទេណាវិទ្យាសាស្ត្រនៅលើពិភពលោកនេះគឺកើតចេញពីសម្ដេចតេជោនិងណែលោកពូខឹមវិស្នាជាអ្នកជប់វាមិនមែនកើតចេញអំពីសំណួរចងល់ទេគ្រាន់តែសម្ដេចតេជោថាជូនតាមសំណើក៏វាកើតចេញជាកុំព្យូទ័រឥឡូវយើងមើលសាលារៀនណែមានអ្នកខ្លះច្បាស់ជានិយាយឥឡូវយើងមើលសាលារៀនមើលវត្តអារាមតើសម្ដេចក៏ដែរមានឆ្ងល់ទេសម្ដេចគ្រាន់តែថាជូនតាមសំណើបានសាលាមួយជូនតាមសំណើបានវត្តមួយណ៎នេះជូនតាមសំណើបានឡានមួយជូនតាមសំណើបានបាត់ដីធ្លីណ៎នេះចាប់វាដាក់គុកណ៎នេះវាយខ្នោះវាវាយខ្នោះរំលាយវារំលាយឯងប្រយ័ត្នចែកណ៎ត្រៀមក្តារមកឈូសចែកក្តារមកឈូសអានឹងវិទ្យាសាស្ត្រណាសម្ដីសម្ដេចគឺជាវិទ្យាសាស្ត្រឃើញគាត់និយាយគាត់មានតែឆ្ងល់ឯងគឺវិទ្យាសាស្ត្រពិតទេអានឹងវាថាអញ្ចឹងទៅរៀនអំពីខំវាសនាទៅណាក៏រៀនពីនឹងអានឹងខ្ញុំមិនដឹងឆ្លើយថាម៉េចទេបើយើងណាមេងហុងនឹង
វ៉ាន់ណាស្លេឈើនៅវ៉ាន់ណាស្លេឈើមកខលមើលម៉ោងលោកគ្រូពេលលោកគ្រូម៉ោងហ្នឹងយើងមើលមើលថាបើចូលមើលផេកសិនបើគាត់អត់ឡាយចាំខលមកណែអឺបើថាអញ្ចឹងអាហ្នឹងគឺវាចប់ហើយបាទវាចប់ហើយបើថាសម្ដេចថាមានទៅសួរស្អីមើលសាលាកើតសម្ដេចគាត់មានទៅសួរឯណាវិទ្យាសាស្ត្រណានៅលើពិភពលោកនេះវាកើតចេញពីសំណួរនិងចម្ងល់អញ្ចឹងបើបងប្អូនដឹងថាខឹមវាសនាបោកមិនបោកបងប្អូនត្រូវដាក់សំណួរត្រូវដាក់សំណួរហើយស្ងល់ហើយសិក្សាស្រាវជ្រាវវិភាគវាតម្លៃនោះបងប្អូននឹងស្វែងរកការពិតបើបងប្អូនប្រើរូបមន្តសនារាហ្នឹងមិនមែនឲ្យជឿខ្ញុំទេខ្ញុំឲ្យប្រើរូបមន្តខ្ញុំតើនេះខឹមវាសនាគាត់ហាមមនុស្សមិនឲ្យជឿតាមរយៈជឿបាទអាសាវិនងិនចុះគេថាព្រះយេហូវ៉ាជាអ្នកបង្កើតទេលោកគ្រូបាទនេះគឺនៅក្នុងគម្ពីរសាសនាគេថាព្រះជាអ្នកបង្កើតអ្វីៗទាំងអស់អានឹងយើងអត់វែកញែកទេវាហួសពីដែនកំណត់នៃការវែកញែកហើយបាទដូចជានៅខ្លះគេថាជាសច្ចធម៌វាកើតឡើងឯងបាទកាន់ទូរ៉ាត្រឹមត្រូវអានឹងនៅក្នុងគម្ពីរសាសនាអ្វីៗទាំងអស់ដែលយោងតាមអ៊ីប្រាហ៊ីមនឹងគឺចក្រវាឡទាំងមូលមានភពផែនដីមានទឹកមានខ្យល់មានព្រះអាទិត្យមានផ្កាយមានលំហមានជីវិតទាំងអស់នឹងគឺជាព្រះបាទជាអ្នកបង្កើតអានឹងបើយោងតាមគម្ពីរសាសនាហើយវាជាជំនឿបាទយើងអានហើយយើងពិចារណាទៅដូចជាខ្យល់ដូចជាខ្យល់ free អ្វីដែលមនុស្សបង្កើតគឺត្រូវតែផេអ្វីដែលមនុស្សឆ្នៃមិនមនុស្សអត់អាចបង្កើតបានទេមនុស្សឆ្នៃបាទមនុស្សឆ្នៃអានឹងត្រូវព្រីបាទដូចបងរីគាត់សួរថាអ្នកនរណាបង្កើតព្រះសំណួរនេះគឺអត់មានដែនកំណត់បាទអត់មានដែនកំណត់ទេអ្នកជំនឿគេសួរថាព្រះគឺគ្មានចំណុចចាប់ផ្ដើមគឺគ្មានទីបញ្ចប់បាទគឺគ្មាននរណាបង្កើតទេអ្នកដែលមានជំនឿសាសនាមួយចំនួនគេនិយាយថាបើសិនជាមានគេបង្កើតព្រះគេមិនហៅថាព្រះទេបាទព្រះតរតែបង្កើតអ្វីអ្វីទាំងអស់ហើយវាឯងអានឹងវាអមតៈអានឹងបានជាអ្នកសាសនាគេពយល់ចឹងបាទនេះខ្ញុំមិនមែនជាអ្នកសាសនាទេបើសិនជាចង់ដឹងច្បាស់យើងទៅស្រាវជ្រាវសួរអ្នកផ្សេងផ្សេងទៅខ្ញុំគ្រាន់តែជាអ្នករៀនទ្រឹស្ដីខ្ញុំជាអ្នករៀនទ្រឹស្ដីធម្មតាតែប៉ុណ្ណោះបាទឥឡូវរវល់ពេកមិនសូវមើល live វីដេអូលោកពូសោះមេងហងជម្រាបសួរលោកគ្រូបោកសុខកុសលបោកអីគេបាទបោកអីគេប្រាប់មើលចុះផោមជាខ្យល់អត់លោកគ្រូហើយលោកគ្រូផោមស្អុយអត់ផោមជាខ្យល់បាទវាជាខ្យល់វាមាននៅក្នុងគីមីយើងទៅសួរគ្រូគីមីទៅបាទផោមជាខ្យល់តែខ្យល់វាមានច្រើនវាមានជាវាមានវាអត់ខ្យល់មិនវាមានខ្យល់នៅក្នុងហ្នឹងហើយខ្យល់វាមាននៅក្នុងលំហហ្នឹងបាទហ្គាស់ហ្នឹងបាទបាទនៅក្នុងខ្យល់ក្នុងបរិយាកាសហ្នឹងវាមានជាតិហ្គាស់វាមានជាតិស្អីផ្សេងផ្សេងអញ្ចឹងទៅផោមគឺជាខ្យល់ហើយហ្នឹងហើយបើយើងនិយាយឲ្យណែតាមវិទ្យាសាស្ត្រទៅហ្នឹងហើយបើមិនជឿទេយើងទៅសួរគ្រូទៅសួរគីមីហើយបើសិនជាយើងមិនច្បាស់ថែមទៀតទេយើងណែផោមដាក់ដបទៅបាទយើងមូលចិត្តយើងមូលចិត្តជាងហិតទៅបើថាធុំក្លិនស្អុយអាហ្នឹងគឺខ្ចលហើយបាទបើថាហេតុអីមិនថាធុំក្លិនស្អុយខ្ចលព្រោះខ្ចលវាពំនាំម៉ូលេគុលមនុស្សយើងបើអត់ខ្ចលអត់ស្អុយទេណាហើយខ្ចល់ជាចំឡងតាវាចំឡងតែថាឧទាហរណ៍ផោមដូចយើងមិនហ្នឹងផោមវានៅណេះហើយវាមកប៉ះចំពោះយើងដោយសារវាអណ្ដែតតាមខ្ចល់បើសិនជាយើងដកខ្ចល់ចេញអ៊ីសូឡង់ក្រៅសុញ្ញាកាសវាអត់ឆ្លង
អាក្លិនស្អុយវានៅតែណាវានៅតែនឹងវាមិនអាចហើមកបានទេអញ្ចឹងដើម្បីយើងចង់សាកគឺយើងផោមដាក់ដបយើងផោមដាក់ដបមូលចិត្តទៅណាហើយដល់ពេលអញ្ចឹងទៅគឺណែយើងទៅដល់ក្នុងបន្ទប់ម្នាក់ឯងយើងបើកមកយើងហាត់ទៅថាស្អុយអានឹងខ្យល់ហើយ Professor My Know The Right Book Apocalyptic Lucifer អីទេគ្រូ80បាទខ្ញុំឥឡូវគីឡូចិត្តដល់ប៉ុណ្្នឹងមែនណែស៊ូសុងគីឡូឡើងមកបរាំងនេះបាទម្ចាស់ផ្ទះគាត់ធ្វើមកហូបឆ្ងាញ់ឆ្ងាញ់បំពន់នេះខ្ញុំហូបឡើងគីឡូចិត្ត80ហើយនៅស្រុកខ្មែរតែគីឡូត្រឹម66ទេបាទមកដល់នេះឥឡូវដូច77 78ហ្នឹងខ្ញុំថាបើខែតជាក់ហ្នឹងមិនទាន់ផុតទេនៅផ្ទះពូមីងនេះគាត់ធ្វើមកហូបឆ្ងាញ់ឆ្ងាញ់ហ្នឹងអាចឡើង90ហ្នឹងទៅវិញម៉ែមើលឡើងស្គាល់អាហ្នឹងគឺចឹងឯងបាទកាន់តូរ៉ា I think you know many សាសនា in the world គឺបាទ so no one knows those បាទកាន់តូរ៉ាអាឆ្លេឈើឌីបាទលោកគ្រូតើសង្គ្រោះជាតិអាចណាហើយតែស៊ូចឹងអាចហើយអ្នកដែលស៊ូចឹងគឺកម្របានចូលមើលលោកគ្រូទៅចូលមើលលើកទី1តែខ្ញុំនិយាយមែនណាចូលលើកទី1ឬក៏យូយូមើលម្ដងដូចជាគឹមហុងអាណូយហ្នឹងគឺគាត់ស៊ូសំណួរនេះខ្ញុំអាចសន្និដ្ឋានថាគាត់កម្រចូលមើលខ្ញុំណាបាទ How are you បងលាក់គីលោកទូរស័ព្ទដៃបាទសុខសบายធម្មតា Home ខឹមវាសនាក្រអូបបាទតាមពិតបើយើងនិយាយអំពីណែបើនិយាយអំពីសច្ចធម៌នៅយើងពីសច្ចធម៌ណាសច្ចធម៌អត់បានបែងចែកល្អអាក្រក់ទេអ្វីអ្វីទាំងអស់គឺស្មើគ្នាធម៌ទាំងអស់គឺស្មើស្មើគ្នានៅក្នុងពុទ្ធសាសនាធម៌ទាំងអស់ស្មើស្មើគ្នាហេតុនេះមិនថាអញ្ចឹងអាក្លិនក៏អូបអាក្លិនស្អុយហ្នឹងវាជាវិញ្ញាណរបស់យើងវាតម្លៃវាតម្លៃតាវាជាការពេញចិត្តរបស់យើងឬមិនពេញចិត្តតាតាមពិតវាជាអង្គធាតុនៅក្នុងបរិយាកាសដូចគ្នាឥឡូវយើងសួរទឹកដែលបរិសុទ្ធវាក៏ជាអង្គធាតុវាជាម៉ូលេគុលវាជាកើតចេញពីអាតូមទឹកនៅអាតូមអ៊ីដ្រូសែនដោយផោមវាក៏ជាអាតូមមួយបាទលេមក់ក៏ជាអាតូមមួយគ្រាន់តែថាមនុស្សយើងវាមានលក្ខណៈកំណត់វិនិច្ឆ័យតាមរយៈខួរក្បាលតាមរយៈភ្នែកតាមរយៈរូបសម្លេងក្លិននាំឲ្យមានការបែងចែកវិនិច្ឆ័យដោយសម្បញ្ញៈដោយអាការគិតឃើញរបស់យើងបែងចែកតាមពិតវត្ថុរូបធាតុទាំងអស់នៅលើធម្មជាតិមានតម្លៃស្មើស្មើគ្នានៅក្នុងធម៌ហ្នឹងខំវិសនាគាត់ធ្លាប់សំដែងដែរគាត់ខំវិសនាគាត់បោកគាត់បោកគាត់បោកមិនអីគ្រាន់តែគាត់និយាយថានៅក្នុងធម្មជាតិនេះវាស្មើគ្នាទាំងអស់អត់មានអាណាល្អអត់មានអាណាក្រក់ទេគឺវាជាអាតូមដូចគ្នាគ្រាន់តែគាត់និយាយចប់គាត់ថាសៀកណេហ្នឹងថាណែថាបុណ្យសៀកណេថាមុខនិយាយពាក្យអាក្រក់និយាយប្រមុខវានោះដូចសត្វរក់មុខវាហ្នឹងហីក្រែងខ្លួនឯងនិយាយថានៅក្នុងធម៌នេះគឺអ្វីអ្វីទាំងអស់វាស្មើគ្នាតែមិនគាត់ទៅគ្រាន់តែនិយាយចប់ទៅឌីលបុណ្យសៀកណេបុណ្យសៀកណេហើយអានឹងគាត់បោកមួយបាទបើសិនជាគាត់ផ្សាយមេត្តាធម៌ធម៌មេត្តាករុណាឃើញអ្វីអ្វីទាំងអស់នៅក្នុងលោកគឺវាដូចដូចគ្នាមែនណាគាត់អត់ទៅវិញតម្លៃមុខបុត្រសិណេទេមុខបុត្រសិណេហ្នឹងវាយើងវិបស្សនាឲ្យដល់ទៅគាត់បកតែស្បែកជាងឈាមគាត់ក៏ដូចយើងម៉ូលេគុលអីអាហ្នឹងរូបភាពតម្រង់ល្អអាក្រក់គឺជាការវិនិច្ឆ័យតើអ្នកខឹមវិសនាថាបុត្រសិណេនេះអាក្រក់ប៉ុន្តែបើសង្សាបុត្រសិណេបុត្រសិណេល្អដាច់គេលើលោកហើយឧទាហរណ៍ថាបុត្រសិណេគាត់ទៅរៀបការប្រពន្ធប្រពន្ធគាត់គឺនៅបុត្រសិណេនេះគឺជាប្តីដ៏ល្អសម្រាប់ប្រពន្ធគាត់ដែរគាត់ថាចង្កាលវាអាក្រក់ចឹងមកថាខ្លួនឯងនិយាយធម៌ពឹបពឹបពឹបស្រាប់តែនិយាយថាអាធម៌មួយជាតិនឹងវាអត់មានអីទេវាស្មើគ្នាទេធម៌ទាំងអស់វាមានដូចគ្នាវាផ្គុំចេញវិធាតទឹកដីភ្លើងខ្យល់ដូចគ្នាវាអត់មានមនុស្សវាអត់មានសត្វវាអត់មានឈើទេទាំងអស់នឹងវាធាតវាដូចតែគ្នាទេហើយនិយាយចប់ណាអាសត្វនរុនឹងមុខវានិយាយពាក្យអាក្រក់អញឃើញមុខវាហាវាតម្លៃបាត់ហើយកែងនិយាយមិញហ្នឹងថាវាស្មើគ្នាឥឡូវមិនក៏ទៅវាតម្លៃល្អអាក្រក់ហ្នឹង
ប្រិយមិត្តណាគ្រាន់តែខ្ញុំចាប់កំហុសតនេះបន្តិចទេអាហ្នឹងគឺកុំវាសនាបោកបាត់ហើយឥឡូវមានអីទៀតបង US is the greatest nation on earth Kim Hong លើកទី1លោកគ្រូតែលោកគ្រូនិយាយធ្វើឲ្យខ្ញុំយល់ច្រើនណាស់បាទខ្ញុំអាចដឹងពីសំណួរហ្នឹង Kim Hong I know បាទតែខ្ញុំឆ្លើយចេះហើយបានខ្ញុំឆ្លើយថាអាចឬក៏បានទេធម្មតា Kim Hong បើសិនជាក្រុមហ៊ុនមួយបើកថ្មីគេមិនដែលទៅសួរនាយកក្រុមហ៊ុនណាគេសួរថាលោកនាយកតើក្រុមហ៊ុនយើងដំណើរការទៅមុខទេនាយកក្រុមហ៊ុនគាត់មិនដែលឆ្លើយថាអត់ទៅមុខរួចទេក្រុមហ៊ុនយើងឬគាត់ឆ្លើយថាអត់ដឹងច្បាស់ទេក្រុមហ៊ុនយើងនោះមិនដឹងទៅរួចមិនរួចទេបើបុកនិយាយជាងបុកលរត់ខ្ទេចបាក់ទឹកចិត្តអត់មានកម្លាំងធ្វើការហ្មងប៉ុន្តែនាយកក្រុមហ៊ុនទៅថាអេក្រុមហ៊ុនយើងមានទស្សនវិស័យក្នុងរយៈពេល5ឆ្នាំទៀតនឹងដំឡើងប្រាក់បៀវត្សឲ្យបុគ្គលិកទាំងអស់ប៉ុណ្ណេះហើយបុគ្គលិកទាំងអស់ដែលការប្រពន្ធឬក៏ការប្តីអាចមានសិទ្ធិខ្ចីប្រាក់ឬក៏បុគ្គលិកស្រីដែលសម្រាលកូនណាត្រូវបានសាលាឬក៏ត្រូវបានក្រុមហ៊ុនឧបត្ថម្ភប៉ុណ្ណេះឲ្យជួបសម្រាប់ប៉ុណ្ណេះហើយមានសិទ្ធិកម្ចីក្រុមហ៊ុនចំណេញទៅនៅក្នុងរយៈពេលដល់កំពូលដល់ចំណុច6ឆ្នាំក្រុមហ៊ុននឹងផ្ដល់ប្រាក់កម្ចីទិញផ្ទះឬក៏ទិញឡានទៅទៀតអូបុគ្គលិកនឹងនិយាយតែមកអដូចគ្នាណាបើគេសួរថាដោមិនដោដោបើគេសួរថាសមរង្ស៊ីអាចចូលមកស្រុកវិញបានទេយើងឆ្លើយថាអាចបើគេសួរថាចុះគណៈបកសង្គ្រោះជាតិអាចត្រឡប់មកកម្ពុជាវិញទេអាចហើយចុះបើយើងសួរចឹងខ្ញុំឆ្លើយថាម៉េចឥឡូវប្រិយមិត្តបើសួរចឹងឲ្យឆ្លើយថាម៉េចហាឲ្យខ្ញុំឆ្លើយថាមិនអាចទេម៉េចអាហ្នឹងវាមិនមែនទេចុះលោកគ្រូថាអេលោកគ្រូតារាណែណែលោកគ្រូថាសង្គ្រោះជាតិបោះឆ្នោតបានអាចហើយចុះឥឡូវម៉េចគោលអត់អាចថាអាចទៅថ្ងៃក្រោយទៀតទៅដូចអ្នកឡើងឋានប្រចាំចឹងបាទChara Feng happy Monday I feel great another day but Chara Rotalo តើព័ត៌មានគេចុះផ្សាយថាសហគមន៍អឺរ៉ុបដែលបានផ្ញើលិខិតអញ្ជើញនាយករដ្ឋមន្ត្រីចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី2លើកទី12តើមានផលអាក្រក់ដល់ CNM យ៉ាងណាយើងក៏និយាយរឿង CNM CNOP គឺតែមួយទេបាទចលនាសង្គ្រោះជាតិនឹងគឺមនុស្សធ្វើចលនាដើម្បីសង្គ្រោះលោកប្រធានកម្មសខានិងគណៈបកសង្គ្រោះជាតិកុំបែងចែកតែគណៈបែងចែកមើលមុខគ្នាលែងត្រង់ហើយអ្នកណាគេទៅបែងចែកអានោះគ្មានណាគេបែងចែកណាគេបង្កើតចលនាដើម្បីសង្គ្រោះហើយលោកប្រធានកម្មសខានិងគណៈបកសង្គ្រោះជាតិកុំសួរថាលោកគ្រូចុះ CNM នឹងគិតម៉េច CNOP នឹងគិតម៉េចតាមពិតខ្លួនឯងគ្រាន់តែសួរនឹងបែងចែកក្នុងខួរក្បាលបាទខ្ញុំមិនដែរតែបែងចែកផងកុំបែងចែកអានោះវាអត់មានអីបែងចែកទេបាទអ្នកណាធ្វើអីបានធ្វើនឹងទៅហើយចលនានៅប្រទេសណាអ្នកឯងចង់បង្កើតក៏បានដែរឥឡូវយើងមើលនៅកូរ៉េនេះគេបង្កើតចលនាយុវជនសង្គ្រោះជាតិពលករនៅកូរ៉េសួរថាណែស៊ីណននេះបង្កើតហ្នឹងសួរអ្នកណាទៅឲ្យបង្កើតគណៈបកឲ្យបង្កើតហើយមិនគំនិតថាក្បត់ជាតិឲ្យមិនបែងចែកអាហ្នឹងគណៈបកសង្គ្រោះជាតិមានចលនាស្ត្រីមានចលនាអ៊ីស្លាមកម្ពុជាមានចលនាយុវជនហ្នឹងអាហ្នឹងបែកគណៈបកឲ្យចឹងចលនាហ្នឹងគឺវាជាឧបករណ៍វាជាចលនារុញច្រានលទ្ធិប្រជាធិបតេយ្យចលនាដើម្បីឲ្យសហគមន៍អន្តរជាតិយកចិត្តទុកដាក់ដោះលែងលោកប្រធានកម្មសិក្សាសង្គ្រោះគណៈបក្សសង្គ្រោះជាតិមានការបោះឆ្នោតឡើងវិញតែប៉ុណ្ណឹងឯងបើយើងដាក់សំណួរឆ្ងល់អាណាមួយណាមួយណាហើយមានតែយើងដែលយល់ហើយអានឹងយើងទុកចេញមួយឡែកសិនចុះណាបាទហើយបើសិនជារឿងដំណឹងយ៉ាងណាយ៉ាងណានោះគឺខ្ញុំមិនទាន់បានមានប្រភពច្បាស់លាស់ដែររដ្ឋាភិបាលបាទខ្ញុំយល់ហើយសំណួរនេះប្រភពដែលច្បាស់លាស់វាតតែប្រភពផ្លូវការប្រភពផ្លូវការដូចជាវិទ្យុបារាំងដូចជា VOA ដូចជាអាស៊ីសេរីអីចឹងទៅអាហ្នឹងបើសិនជាប្រភពនឹងខុសគឺខុសហើយព្រោះយើងយងណាយើងមិនអាចនៃប្រភពវាមានប្រភពផ្លូវការនិងប្រភពមិនផ្លូវការប្រ
ប្រភពមិនផ្លូវការដូចជាខ្ញុំឯងប្រិយមិត្តមិនអាចយោងបានទេទោះជានិយាយពិតក៏ដោយលើកលែងតែខ្ញុំនឹងមានភ័ស្តុតាងជាក់ស្ដែងឧទាហរណ៍ថាភ្លើងឆេះផ្ទះខ្ញុំថតផ្ទាល់នេះឬក៏បានដំណឹងអានឹងគេហៅថាទិន្នន័យផ្ទាល់ប៉ុន្តែបើសិនជាឮខ្ញុំនិយាយខ្ញុំសរសេរដោយឮគេថាអានឹងទោះជាពិតក៏ដោយបងប្អូនក៏មិនអាចយោងបានដែរហេតុអីបានថាអញ្ចឹងពីព្រោះខ្ញុំវាអត់ផ្លូវការ Facebook ខ្ញុំទំព័រ Facebook ខ្ញុំនឹងមិនបានចុះបញ្ជីនៅក្នុងនេះទេហើយទំព័រ Facebook ខ្ញុំនឹងមិនមែនជាទំព័រ Facebook ផ្លូវការដែលទទួលស្គាល់រាប់លានអ្នកទេវានៅលក្ខណៈឯកជននៅឡើយបាទមនុស្សផ្លូវការជាទូទៅគេហៅមនុស្សសាធារណៈមនុស្សសាធារណៈបើនៅក្នុងគណៈបកគឺហៅថ្នាក់ដឹកនាំបកបាទនេះនៅក្នុងសមាគមគឺហៅប្រធានសមាគមអីចឹងទៅបាទប្រធានសមាគមដោយអាត6អានឹងយកជាការបានណាដោយសារអាត6ជាអង្គការសមាគមមួយទទួលស្គាល់បាទដោយសង្គ្រោះជាតិអានឹងយកជាការបានដូចណាជាអង្គការសមាគមមួយដែលគេទទួលស្គាល់អីចឹងទៅដូចជា BBC អាស៊ីសេរី VA ទទួលស្គាល់ប៉ុន្តែបើសិនជាខ្ញុំដឹងប្រទេសរបស់ខ្ញុំអានព័ត៌មានមួយគេថាអានព័ត៌មានមួយគេថាអូឥឡូវនេះស្ថានទូតអូស្ត្រាលីអញ្ចឹងអញ្ចឹងចេះខ្ញុំអានហើយខ្ញុំទៅមើលយោងភ្លាមខ្ញុំថាគេដកពីណាមកបើថាអូដកពីសូនតារាអានឹងខ្ញុំຕົកសិនខ្ញុំຕົកអាចងល់នឹងសិនខ្ញុំតាមដានទៀតណាតាមដានទៀតជួនកាលខ្លះវាសរសេរនឹងទោះជាពិតក៏ដោយប៉ុន្តែប្រភពនឹងមិនមែនប្រភពផ្លូវការប្រភពនៅណាក៏អាចចេះតែថាបានឥឡូវទីហោរគេនិយាយថានៃស្ថានទូតនៃអូស្ត្រាលីបានបដិសេធតាមសំណើហ៊ុនសែន220នាក់អញ្ចឹងខ្ញុំពេលដែលខ្ញុំអានខ្ញុំត្រូវមើលនៅណាគេថាបើថាអាស៊ីសេរីថាអរខ្ញុំយកមកនិយាយហ្នឹងបើទោះអាស៊ីសេរីខុសត្រូវអានឹងគេទទួលខុសត្រូវព្រោះគេប្រភពធំបើថានេះ Fresh New អានឹងខ្ញុំយកមកនិយាយដែរខុសត្រូវអានឹង Fresh New ទទួលខុសត្រូវកោះសន្តិភាពខ្ញុំយកមកនិយាយឬក៏ស្ថានទូតអូស្ត្រាលីហ្មងទំព័រផ្លូវការរបស់ស្ថានទូតអូស្ត្រាលីហ្មងខ្ញុំយកមកនិយាយដែរប៉ុន្តែបើថាសូនារ៉ាឬក៏អ្នកស្អីអ្នកណានិយាយទេអានឹងខ្ញុំទុកមួយអន្លើចាំតាមដានតទៀតណាអានឹងគេហៅថាប្រភពមិនផ្លូវការប្រភពមិនផ្លូវការទោះជាពិតក៏ដោយក៏យើងមិនអាចយោងបានដែរលើកលែងតែឃើញរូបភាពនឹងខ្លឹមសារវាជាក់ស្ដែងទៅភ្លើងឆេះផ្ទះឃើញមនុស្សងាប់ទៅឃើញសែងមនុស្សនឹងហូរឈាមទៅអានឹងយកជាការបានហើយយកជាការបានផ្ទាល់ប៉ុន្តែបើថាឮគេថាណាឮប្រភពមួយគេថាអាឮប្រភពមួយគេថាខ្ញុំក៏ចេះថាដែរអាឮគេថានឹងអញ្ចឹងដើម្បីថាដឹងថាព័ត៌មាននឹងពិតឬមិនពិតយើងបន្តទៅមុខទៀតទៅលើគេថាសំឋានទូតអូស្ត្រាលីហាមឃាត់ចេះអូខេអានឹងទុកមួយលើសិនអញ្ចឹងយើងចាំមើលតើ VOA អាស៊ីសេរី VOD ឬវិសុបារាំងគេចុះផ្សាយដែរអត់តែគេចុះផ្សាយអើអានឹងវាយើងយកមកបាទតែប៉ុណ្ណឹងថាលោកគ្រូហេតុអ្វីបានជាណាវណ្ណឿនផានលោកគ្រូហេតុអ្វីបានជាមនុស្សច្រើនរៀនចេះច្រើនពូកែរៀនចេះច្រើនតែពួកគេហាក់មិនខ្វល់ពីនយោបាយមិនព្រមយល់ពីនយោបាយមិនស្ដាប់អានេះគឺជាចំណូលចិត្តនិងជាសេរីភាពនឹងការនិយមខុសៗគ្នាបាទខ្ញុំមិនអាចទៅថាគេខុសឬក៏វាតម្លៃគេបានទេសម្បូរពិសិដ្ឋបោកថោកអាចក្រៅពីពាក្យនឹងជាប់នេះពិសិដ្ឋបាទខាន់សវណ្ណតើលោកកុកសជាខ្មែរឬក៏យួនបាទបងខាន់សវណ្ណលោកកុកសជាខ្មែរ 100% បងខាន់សវណ្ណគាត់ចង់សួរសំណួរដែលខ្ញុំបានឆ្លើយកាលពីម្សិលមិញបាទសំរងស៊ីបាននិយាយថាកុកសជាជនជាតិខ្មែរតែអាចយកជាការបានទេបាន 100% បាទទី1
សំអាងទៅលើហេតុផល3យ៉ាងទី1គឺគាត់មានឯកសារគ្រប់គ្រាន់បាទថាគាត់ជាជនជាតិខ្មែរប៉ុន្តែខ្មែរនោះមិនមែនខ្មែរដូចបងសវណ្ណនៃខ្ញុំនេះណាគឺខ្មែរជនជាតិដើមភាគតិចមានសំណួរ2អមបងសវណ្ណគេសួរថាបើសិនជាសុកកុកសជាជនជាតិខ្មែរហេតុអ្វីបានជាមិនចេះនិយាយខ្មែរចម្លើយបងសវណ្ណទៅខេត្តរតនគិរីមណ្ឌលគិរីទៅជួបបងប្អូនជនជាតិចារាយជនជាតិគួយជនជាតិភ្នំដែលចាប់ពីអាយុ60ឆ្នាំឡើងទៅតើមានអ្នកចេះខ្មែរប្រមាណអ្នកអ្នកចេះជនជាតិគាត់ប្រមាណអ្នកបើសិនជាកុកសណាអត់ចេះភាសាជនជាតិរបស់គាត់គាត់ចេះតែយួនហើយនឹងណែគាត់ចេះតែយួនសុទ្ធហើយនឹងអង់គ្លេសអានឹងបានយើងត្រូវដាក់សំណួរប៉ុន្តែនៅមានចំណុចមួយទៀតគាត់ចេះភាសាខ្មែរប៉ុន្តែភាសាខ្មែរគាត់នោះមិនមែនភាសាខ្មែរនិយាយដូចយើងគឺភាសាខ្មែរជនជាតិដើមដូចជាគួយដូចជាចារាយដូចជាភ្នំបើមិនជឿទេទៅតំបន់ជនជាតិភាគតិចបងប្អូនខ្មែរជនជាតិភាគតិចមើលដែលណែឈៀងវុនឌីលថាអាពួកភ្នំណាអានឹងឈៀងវុនក៏ឌីលខ្ញុំអត់ទេខ្ញុំគោរពខ្ញុំមានគោលបំណងអភិរក្សគាត់ចេះតើគាត់ណាគាត់មានពីណាចេះខ្មែរចាស់ចាស់ជំនាន់លើកលែងតែក្មេងឥឡូវសង្គមស៊ីវិល័យគេសម្បទានដីធ្លីសេដ្ឋកិច្ចគាត់អស់ប្រៃនៅទៅគាត់ចូលរៀនសាលាទៅគាត់ចេះខ្មែរមានបងប្អូនជនជាតិភាគតិចអាយុ60ឆ្នាំ70ឆ្នាំឡើងទៅបច្ចុប្បន្នអត់ចេះខ្មែរទេណាអញ្ចឹងបើគាត់ទៅនៅអាមេរិកនេះគាត់ទៅនិយាយភាសាហ្នឹងទៅកាន់គាត់ត្រូវការរកស៊ីត្រូវការអីហ្នឹងមានបងប្អូនខ្មែរបងប្អូនបងសវណ្ណត្រូវដឹងហើយកូនខ្មែរយើងនៅខ្លះនៅបារាំងនៅអាមេរិកហ្នឹងម្ដាយនិយាយខ្មែរតជាអង់គ្លេសតជាបារាំងមកវិញទេគាត់ស្ដាប់បានកុកសគាត់ស្ដាប់បានសំណួរទី1បាទសំណួរទី2សួរថាហេតុអ្វីបើសិនជាកុកសហ្នឹងបើជាខ្មែរហើយបានមានតុងខ្ញុំថាគណៈបកប្រជាជនក៏មានតុងតុងវាជានិមិត្តសញ្ញានៃអង្គការស្ថាប័នឬក៏ក្រុមមួយណាអានេះសំបីអ្នកតាចិនក៏មានតុងព្រះពុទ្ធសាសនាក៏មានតុងបាទណាគណៈបកប្រជាជនមានតុងគណៈបកសង្គ្រោះជាតិមានតុងហើយរហូតដល់ខ្មោចក៏មានតុងដែរតុងពលឹងនោះខ្មោចមានតុងពីរណាណានៅស្រុកខ្មែរពេលដែលស្លាប់ទៅគេដោតតុងក្រពើដល់ពេលយកទៅដុតឬក៏យកទៅបញ្ចុះគេមានតុងពលឹងមកទៅមួយទៀតហើយចុះខ្មោចងាប់មួយហ្នឹងផ្ដាច់រត់មួយហ្នឹងហ៎អាហ្នឹងគឺវាអញ្ចឹងណាបងសវណ្ណអញ្ចឹងចម្លើយពីនេះទី1គាត់ជាជនជាតិដើមភាគតិចបាទនេះគាត់និយាយភាសារបស់គាត់ហើយចាស់ចាស់ចាប់ពីអាយុ70ឆ្នាំ60ឆ្នាំកាលពីជំនាន់នោះគឺគាត់អត់ចេះខ្មែរទេបើមិនជឿទេទៅរតនគិរីមណ្ឌលគិរីមើលទៅបាទហើយអត់ចេះទេបាទហើយអាតុងហ្នឹងយើងកុំទៅឆ្ងល់បាទអ្នកតាចិនហែអ្នកតាយួននេះសិតប្រើតុងបាទកងយុទ្ធពលខេមរៈក៏មានតុងនេះស្គាល់តុងកងយុទ្ធពលខេមរៈពុំមិនគេទេរូបហនុមានស្គាល់តុងសហភាពសហព័ន្ធយុវជនកម្ពុជាសសយកនឹងស្អីគេទេអារូបក្បាល2ស្គាល់តុងគណៈបកប្រជាជននឹងស្អីគេទេអានឹងតុងហ្នឹងគឺតុងនៃរូបទេវតាបាទអញ្ចឹងសូមជូនពរឲ្យពលរដ្ឋជឿថាកុកសបាទរឿងមួយទៀតបងសវណ្ណរឿងជំនឿដើមភាគតិចហ្នឹងគឺអត់បែងចែកថានៅទីណានៅទីណាទេខ្ញុំឧទាហរណ៍ថាដូចជាចាមចាមត្រូវបានយួនលេបទឹកដីអញ្ចឹងវាមានចាមរស់នៅស្រុកយួនដែលសល់ពីការសម្លាប់របស់យួននិងចាមដែលគាត់មករស់នៅស្រុកខ្មែរយើងអញ្ចឹងបើសិនជាចាមរស់នៅស្រុកយួនតួនាទីរបស់រដ្ឋាភិបាលយួនត្រូវរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជំនឿសាសនារបស់គាត់ឲ្យស្របទៅនឹងច្បាប់អន្តរជាតិអង្គការសហជាតិដែលមាន UNESCO អនុវត្តកម្មវិធីនឹងបើចាមគាត់រស់នៅស្រុកខ្មែរគឺគាត់ជាខ្មែរបាទគ្រាន់តែគាត់កាន់សាសនាអ៊ីស្លាមហើយរដ្ឋាភិបាលមានតួនាទីភារកិច្ចអភិរក្សអក្សរសាស្ត្ររបស់គាត់ភាសារបស់គាត់ខ្ញុំរាល់ថ្ងៃខ្ញុំខ្លាចតែចាមនឹងឈប់និយាយភាសាចាមផង
ដើម្បីអីទុកឲ្យគាត់នឹងអភិរក្សអក្សរសាស្ត្ររបស់គាត់ភាសារបស់គាត់គាត់ជាខ្មែរប៉ុន្តែយើងត្រូវចាត់ទុកគាត់ថាគាត់ជាខ្មែរជនជាតិភាគតិចជនជាតិភាគតិចខ្មែរបាទគាត់ជាជនជាតិចាមបាទដូចជនជាតិចារាយដូចជនជាតិភ្នងជនជាតិហ្នឹងយើងគោរពវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់គាត់សាសនារបស់គាត់នឹងគោរពឲ្យតម្លៃតែគាត់គោរពយើងគោរពគាត់អញ្ចឹងបើថាចាមនៅស្រុកយួនទទួលខុសត្រូវបើថាចាមនៅស្រុកខ្មែរទទួលខុសត្រូវបើថាគួយជនជាតិដើមនឹងនៅស្រុកយួនទទួលខុសត្រូវបើថាគួយជនជាតិដើមនៅស្រុកខ្មែរទទួលខុសត្រូវបើថាខ្មែរមននឹងវានៅស្រុកខ្មែរទទួលខុសត្រូវបើថាខ្មែរមននឹងវានៅភូមិមេទទួលខុសត្រូវបើថាខ្មែរមននឹងវានៅថៃទទួលខុសត្រូវណ៎ណាហើយចឹងដូចជាថៃនេះអភិរក្សយូនីស្កូវប្បធម៌ខ្មែរសរិនភាសាអក្សរសាស្ត្រការនិយាយច្រៀងបទខុងខ້ອຍអីហ្នឹងណ៎ដែល UNESCO ចូលទៅហើយប្រទេសថៃនៅសរុបនឹងមានកម្មវិធីសិក្សាដែលមានជាភាសាខ្មែរហ្នឹងណាដាក់ចូលទៅក្នុងកម្មវិធីសិក្សាហ្នឹងអាហ្នឹងថៃកាត់ទឹកដីខ្មែរមកឲ្យដែរអាហ្នឹងដូចសុកអេសានឲ្យដូចនេះហើយសុកអេសានហ្នឹងគឺយើងកុំទៅខ្វល់គណៈបកជនចោតអីចោតទៅអាហ្នឹងគឺវិលក្បងឲ្យយូរទៅដូចថាវិញវាន់ហ្នឹងសំរងស៊ីគាត់ថាតាមសំរងស៊ីទេណាបើថាឆ្កែឆ្កួតវិញវាន់ហ្នឹងស្អីទេហើយទោះជាណែសុកអេសានឬក៏កឹមសន្តិភាពនឹងចោតក៏សង្គ្រោះជាតិនឹងក៏គេនៅតែធ្វើបាបទោះជាមិនចោតក៏សង្គ្រោះជាតិនឹងគេនៅតែធ្វើបាបដែរអានេះគេគ្រាន់តែមនុស្សមោម៉ៅក្តៅក្រហាយចេះតែខំទៅបយងតាមសមរង្ស៊ីចេះតែខំទៅអញ្ចឹងបើសិនជាជនជាតិម៉ុងតាញ៉ាដែលនៅស្រុកខ្មែរអានេះទីហោអញ្ចឹងណាគាត់ជនជាតិដើមជនជាតិដេហ្កាជនជាតិនឹងនៅស្រុកខ្មែរហ្នឹងគាត់ថាបើខ្មែរទោះគាត់ត្រូវសំស៊ីគាត់ធ្វើមានអីខុសបាទធ្វើមានអីខុសដើម្បីអភិរក្សជនជាតិដើមភាគតិចហ្នឹងហើយបើនៅស្រុកយួនបើថាឯម៉ុងយ៉ានឹងយួនអើយយួនវាទោះខុសត្រូវទៅយើងទទួលខុសត្រូវតែជនជាតិណាដែលរស់នៅលើទឹកដីខ្មែរតើណាហើយចុះនែហ៊ុនសែនគាត់គ្មានបានចុះហត្ថលេខាកិច្ចព្រមព្រៀងអីផងតែចុះមិនក៏យួនពេញទន្លេសាបនោះឥឡូវយើងគិតមើលយួនពេញទន្លេសាបនោះតើដែលពីណាចេះចុះកិច្ចព្រមព្រៀងចុះដែរដូចចុះសម្ងាត់ទៅពេលមានរឿងបញ្ហាម្ដងយួនចុះទូតយួនចេញសេចក្តីថ្លែងការណាចេញសេចក្តីថ្លែងការបើសិនរដ្ឋាភិបាលធ្វើអីនឹងយួនចេញសេចក្តីថ្លែងការថារដ្ឋាភិបាលយើងអត់គោរពសិទ្ធិមនុស្សសិទ្ធិអីនឹងពាក់ព័ន្ធជាមួយនឹងយួនរស់នៅខុសច្បាប់ហ្នឹងអាហ្នឹងគឺដូចតែគ្នាតាណាដូចតែគ្នាតាអញ្ចឹងគ្រាន់តែថាអាជនជាតិដើមភាគតិចហ្នឹងបើនៅប្រទេសណាប្រទេសនឹងទទួលខុសត្រូវទៅមានតែសុខអេសាននិងកឹមសន្តិភាពទេបាទដែលគិតដូចបងសវណ្ណនោះអាហ្នឹងបើនិយាយអញ្ចឹងនឹងថៃវាកាត់ទឹកដីខ្មែរហើយបាទអញ្ចឹងបានថាណែសំរងស៊ីនិយាយតាមគាត់គាត់ថាឆ្កែឆ្កួតមនុស្សតែសំរងស៊ីគាត់ថាឆ្កែឆ្កួតចប់យើងទៅតតាំងហីឥឡូវយើងសួរយើងទៅប្រកែកយើងទៅប្រកែកខ្លាចណែខ្លាចគណៈបកជាជនចោតគណៈបកជាជនទូនីតិគាត់ទៅនឹងហើយឥឡូវបើសិនគណៈបកជាជនអត់ចោតបន្ថែមទៀតអត់ចោតអារឿងតឡាការថាក្បត់ជាតិក្បត់ចៅក្បត់ចៅកាត់ដីកាត់ដោកហ្នឹងហើយសួរថាស្ថានភាពវាយ៉ាងម៉េចវានៅតែអត់ដែលហ្នឹងណាបើចាំបាច់ចោតអីបើបដញ្ញាទៅកំតិចស្អីទៀតបើរបស់រលាយបាត់ហើយនេះសុកអេសានជុំការនិយាយត្រឡប់ទៅលិនបាយបិនបាយបាត់ហ្នឹងបាទអាហ្នឹងចឹងឯងឯងទូចម៉ុងតញ្ញាមាននៅស្រុកខ្មែរនៅមាននៅស្រុកខ្មែរនៅម្ដុំណាទៅស្រាវជ្រាវទៅបាទមាននៅស្រុកខ្មែរនៅម្ដុំណាក៏ទៅស្រាវជ្រាវទៅចោម៉ុងតញ្ញាមាននៅស្រុកយួនដែរនេះឯងទូចម៉ុងតញ្ញាមាននៅអាមេរិកណាឥឡូវគេថានៅអាមេរិកមានសហគមន៍ម៉ុងតញ្ញាឥឡូវថាមានម៉ុងតញ្ញាមាននៅស្រុកខ្មែរនៅម្ដុំណាឥឡូវខ្ញុំឆ្លើយថាម៉ុងតញ្ញាខ្ញុំមិនដឹងថាមាននៅស្រុកខ្មែរនៅម្ដុំណាទេខ្ញុំដឹងថាម៉ុងតញ្ញាមាននៅអាមេរិកអញ្ចឹងប្រទេសអាមេរិករាល់ថ្ងៃនឹងកាត់ដីឲ្យយួនហើយ
អែមទូចផ្ទះអាមេរិកកាត់ដេរយូរណាទីអាមេរិកមានម៉ុងតញ្ញាមានអីនោះនិយាយចិត្តថាញ៉ៃមើលតែអាយ៉ៃបាទយួនវាតាមកំចាត់ពួកម៉ុងតញ្ញាជនជាតិដើមបើយួនកំចាត់ម៉ុងតញ្ញាណាហើយសុកអេសានទៅកាក់ទៅកំចាត់ពួកម៉ុងតញ្ញាមានន័យថាសុកអេសានមិនបំរើឲ្យយួនកំចាត់សត្រូវរបស់យួនឧទាហរណ៍ថាអញ្ចឹងមិនសុកអេសានហ្នឹងអាយ៉ងខ្ញុំកញ្ជះបំរើយួនបាទស៊ីប្រាក់ខែធ្វើរដ្ឋាភិបាលខ្មែរទៅកំចាត់សត្រូវរបស់យួនឲ្យយួនបើសិនជាម៉ុងតញ្ញាហ្នឹងជាមនុស្សរបស់យួនទុកឲ្យយួនទៅកំចាត់ទៅឲ្យយួនវាដេញបាញ់ដេញចាប់ឧទាហរណ៍មកទោសខ្ញុំនិយាយបែបចំអកអីណាខ្ញុំគោរពសិទ្ធិមនុស្សបាទទុកឲ្យយួនវាធ្វើទៅឲ្យសុកអេសានគឹមសន្តិភាពទៅចេះស្អីបើអញ្ចឹងមានន័យថាអ្នកឯងនឹងកញ្ជះយួនបំរើយួនអញ្ចឹងអាយ៉ងយួនដូចពាក្យគេចោតមែនបើអ្នកឯងមែនបើអ្នកឯងមែនអញ្ចឹងហេតុទៅកំចាត់សត្រូវរបស់យួនឲ្យយួនទៅអីណាគ្រាន់ខ្ញុំដឹងថាម៉ុងរញ្ញាខ្ញុំថាអត់ដឹងចោះពីព្រោះខ្ញុំឆ្លោយឲ្យត្រង់អត់បានទៅសិក្សាស្រាវជ្រាវអត់បានអីតឹងបាទនេះបើតែខ្ញុំគ្រាន់តែដឹងថាម៉ុងរញ្ញាវាមាននៅអាមេរិកអញ្ចឹងអាមេរិកកាត់ដីឲ្យយួន You are not indigenous បាទ you are not indigenous បាទឆ្លេសើលោកគ្រូសុំសួរមួយខ្ញុំចង់ធ្វើជាអ្នកដឹកនាំតើខ្ញុំត្រូវធ្វើដូចម្ដេចបើឥឡូវខ្ញុំរៀនប៉ែតទេមុខវិជ្ជាវាអត់មានសំខាន់ណាបាទដូចជាណែតេងស៊ូពីងគាត់ជាដុកទ័រដែរតានៅជាវេជ្ជបណ្ឌិតមានវេជ្ជបណ្ឌិតច្រើនណាដែលខ្លាយទៅជាអ្នកនយោបាយដូចអេងឆៃអៀងឯងគាត់រៀនវេជ្ជបណ្ឌិតឯតាបាទគាត់រៀនប៉ែតឯតាដើម្បីចង់ខ្លាយជាអ្នកដឹកនាំខ្ញុំវាយើងត្រូវអានសភៅទី1ចំណាយនាំអានសភៅភាពជាអ្នកដឹកនាំទី2ស្ដាប់កំណត់អ្នកដែលមាននិយាយពីភាពជាអ្នកដឹកនាំបាទទី3គឺមើលគំរូអ្នកដឹកនាំណាម្នាក់និងទ្រឹស្ដីអ្នកដឹកនាំណាម្នាក់អ្នកដឹកនាំនោះមិនចាំបាច់ទាល់តែអ្នកដឹកនាំធំធំទេវាអាចជាសាស្ត្រាចារ្យនយោវិជាសាស្ត្រនយោបាយដូចជានៅប្រទេសថៃប្រទេសអាមេរិកនេះគេអាចយងសម្ដីសាស្ត្រាចារ្យបានគេអត់យងសម្ដីជេមសុកទេណាបាទពីព្រោះដូចខ្ញុំថាជឿមនុស្ស3ប្រភេទឃើញទេជាទូទៅគេឲ្យជឿមនុស្ស3ប្រភេទ 70% 30% ទៀតយើងជឿមនុស្សធម្មតាដែរជឿមនុស្ស3ប្រភេទទី1មនុស្សជំនាញទី2គេហៅមនុស្សទី1មនុស្សជំនាញទី2មនុស្សបញ្ញវន្តអាចារ្យសាស្ត្រាចារ្យបណ្ឌិតណាដែលគេទទួលស្គាល់ទី3គឺមនុស្សដែលមានបទពិសោធន៍នឹងស្នាដៃអាហ្នឹងណាឧទាហរណ៍យើងចង់រកស៊ីណាយើងស្ដាប់គិតម៉េងទៅយើងຕົកទៅស្ដាប់អ្នករើសអេតចាយអ្នករើសអេតចាយរកមួយថ្ងៃបាន1000រៀលអាហ្នឹងយើងស្ដាប់មកយើងស្ដាប់បានប៉ុន្តែបើយើងដាក់សំណួរជឿមួយណាអាហ្នឹងគេហៅថាអ្នកដែលមានស្នាដៃអ្នកជំនាញឧទាហរណ៍ប៉ែតបើយើងគិតអាចយើងកុំទៅស្ដាប់សំរងស៊ីយើងទៅប៉ែតទៅណាពូប៉ែតនឹងអ្នកជំនាញប៉ុន្តែបើសាររឿងនយោបាយរឿងយុទ្ធសាស្ត្រនយោបាយរឿងគោលនយោបាយអន្តរជាតិអីហ្នឹងយើងទៅស្ដាប់សំរងស៊ីព្រោះសំរងស៊ីជាអ្នកជំនាញនេះអ្នកមានបទពិសោធន៍អ្នកមានស្នាដៃក្នុងនយោបាយដឹកនាំចលនាប្រជាធិបតេយ្យតាំងពី15កៅអីរហូតរួមជាមួយលោកប្រធានកម្មសខា55ឆ្នះគណៈបកប្រជាជនអាហ្នឹងមនុស្សប្រភេទហ្នឹងគឺគេស្ដាប់យកយោងបានហើយបើជឿចេមសុកអាហ្នឹងស្រាប់តែបងប្អូនទៅខ្ញុំមិនថាអីទេណាអាហ្នឹងគឺជាប្រាជ្ញារបស់បងប្អូនទេបាទចំណេះដឹងតាខានសវណ្ណចាស់ហើយចំណេះដឹងសម្រាប់ខ្លួនឯងជម្រាបសួរចន្ទថា Forex លោកគ្រូហេតុអីបានជាកំពូលអំពូលក្បាលម៉ាស៊ីនភ្ញាក់ឡើងចឹងទៅវិញពីមុនជេលោកគ្រូប្រាជ្ញាមិនថិតថេរទេវាកើតចេញអំពីការយល់ដឹងបាទតើកុកសបង្រៀនទីហ៊ានលន់ណុលដោយភាសាអវ័យបាទបងសវណ្ណទីហ៊ាននៃកុកសគាត់អាចចេះខ្មែរ
បើគាត់ស្ដាប់បានឬក៏គាត់និយាយណែប៊ីប៊ុកឬក៏គាត់អាចបង្រៀនទៅហ៊ានលន់ណុលដែលជាជនជាតិរបស់គាត់អឺបងសវណ្ណទៅស្រាវជ្រាវខ្មែរក្រហមទៅហ៊ាន original របស់ប៉ុលពតគឺជនជាតិដើមភាគតិចនៅក្នុងព្រៃភ្នំដែលអត់ចេះភាសាខ្មែរទេអញ្ចឹងបងសវណ្ណត្រូវសួរថាហើយដូចជាណែដូចជាអសហគមន៍មួយចឹងណាតើណាគេបង្កើតតបឧទាហរណ៍ក្នុងប្រទេសមួយគេបង្កើតតបវាមានជនជាតិចរាយជនជាតិភ្នងជនជាតិគួយអញ្ចឹងទៅអញ្ចឹងខ្ញុំដាក់សំណួរសួរបងសវណ្ណបើសិនជាមានតាហ៊ានជនជាតិភ្នងហ្នឹងឬក៏ជនជាតិបងប្អូនជនជាតិចរាយហ្នឹងណា3000នាក់តើគេយកខណ្ឌសវណ្ណទៅបរៀនឬក៏គេរើសមេតបនឹងទៅបរៀនជនជាតិហ្នឹងពាក្យថាតាហ៊ានលន់ណុលមិនប្រកាសថាសូនារាមិនប្រកាសថានៅក្រុងភ្នំពេញណាជួនកាលពួកដែលនៅក្នុងនឹងបាទគេរើសតាហ៊ានជនជាតិរបស់គាត់នឹងមានប្រមាណទេអត់មាន30000នាក់នៅតាមជើងភ្នំនឹងណាតាហ៊ាន30000នាក់30000ជនជាតិ30000របស់គាត់នឹងមាន1000នាក់ធ្វើតាហ៊ានអញ្ចឹងគេឲ្យកុកសនឹងទៅនេះទៅពួកគាត់បើឲ្យសនារាទៅនិយាយភាសានឹងវាអត់កើតគេឲ្យកុកសនឹងទៅបង្រៀនតាហ៊ានដែលជាជនជាតិដើមរបស់គាត់នឹងទៅណាបងសវណ្ណគេអត់មានអីត្រូវឆ្ងល់សោះអានោះបាទអានិយាយមើលតែអាយ៉ៃឆ្នាំ2018បោះឆ្នោតឲ្យអ្នកណាលោកគ្រូកុំបោះឆ្នោតបើគ្មានសង្គ្រោះជាតិសុខអេសានក្បាលយល់ Honest man អញ្ចឹងបានថាខ្មែរក្រោមឡើងមករស់នៅស្រុកខ្មែរបានយើងមិនចេះបែងចែកអធិរាជខ្មែរនិយាយត្រូវខ្ញុំគ្រប់ត្រស្ដាប់អ្នកវិភាគយូរទៅមិនដឹងទៅផ្លូវណាបាទយើងត្រូវរកផ្លូវដោយខ្លួនឯងព្រោះមនុស្សយើងពេលដែលស្ដាប់ប្រពុតទ្រង់សំដែងថាកុំឲ្យជឿរបស់ដែលក្រាន់តែឮកុំឲ្យជឿរបស់អវ័យដែលក្រាន់តែអ្នកនឹងជាសាស្ត្រាចារ្យជាអាចារ្យប៉ុន្តែត្រូវជឿលើការពិចារណាខ្លួនឯងនៅក្នុងសាលារៀនមួយនេះបងបាទនៅក្នុងសាលារៀនមួយបង្រៀនអំពីចំនួនធ្វើការធ្វើចំនួនឬសេដ្ឋកិច្ចសិស្សណេះ40នាក់ប៉ុន្តែមិនមែនមានន័យថាសិស្ស40នាក់នឹងស្ដាប់គ្រូម្នាក់នឹងយកទៅចំគោលដៅដូចគ្នាទេណាអាស្រ័យទៅលើភាពវៃឆ្លាតរបស់មនុស្សទៅទិសខាងណាគឺជាការកំណត់របស់យើងបាទយើងត្រូវស្ដាប់មើលណាតែយើងពិចារណាទៅហើយយើងត្រូវទៅទិសខាងណាអក្សរថៃរឿងដែលពិបាកខាងបកកណ្ដាលអំណាចបញ្ចេញរឿងចោតសំរិទ្ធអូតោះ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 កុំទៅខ្វល់អក្សរថៃទៅខ្វល់ជាមួយការចោតនឹងវិលមុខឲ្យតែគេចោតឲ្យចោតទៅនេះនេះបើចោតទៀតទៅបើថាចោតទេកម្ពុជាក្រោមបាត់ដោយសារតែសំរងស៊ីសំរងស៊ីជាអ្នកដែលកាត់ទឹកដីកម្ពុជាក្រោមឲ្យថាទៅបើសំរងស៊ីក៏ថាឆ្កែឈួតទៅវាតវល់ទៅណាឥឡូវសួរថាចោតថែមទៀតនឹងមិនចោតទៅវាមានប្រយោជន៍អីហាហើយយើងទៅហើយយើងទៅធ្វើម៉េចបងកុំឲ្យគេចោតហាតើយើងតើយើងសុកចិត្តអោនក្បាលឲ្យគេជន់បានគេឈប់ចោតតើធ្វើដូចខឹមវាសនាបានគេឈប់ចោតយើងកុំខ្លាចគេឈប់ចោតថាអាគេចោតអីចោតទៅណេះបងប្អូនប្រជាពលរដ្ឋគេដឹងហើយបើទោះជាគេមិនចោតក៏គេបំផ្លាញយើងដែរណាគេមិនចោតចុះកម្មសខានៃគណៈបកសង្គ្រោះជាតិរលាយនោះមិនទាន់មិនដោយសារតែសំរងស៊ីចុះហត្ថលេខានឹងណាថាគេចោតអីចោតទៅបាទតើកុកសតិហ៊ានបង្រៀនតិហ៊ានខ្មែរសម័យលន់ណុលនៅពោចន្ទងដោយភាសាតំងម៉ងតញ្ញាដែរឬទេផ្ដាស់ពេកលោកគ្រូធម្មតាមនុស្សធ្វើតាហ៊ានមិននៅតែតំបន់ទេ
បាទមិនមែននៅតំបន់នៅតែតំបន់មួយទេហើយមួយទៀតដូចជាការធ្វើសមយុទ្ធណានៃបងសវណ្ណធ្វើការធ្វើទាហានគេមានក្បួនតែមួយដូចគ្នាទេបើខ្ញុំធ្លាប់ធ្វើទាហានឧទាហរណ៍ធ្វើសមយុទ្ធជាមួយអាមេរិកឬជាមួយចិនតែត្រូវយើងនិយាយភាសាអីណាបងសវណ្ណហេឲ្យប្រងឲ្យនេះឲ្យកុកសហ្នឹងគាត់ជនជាតិហ្នឹងមែនគាត់ចេះស្ដាប់ខ្មែរមែនបាទប៉ុន្តែការបង្ហាត់ទាហានគឺគេមានភាសាទាហានតាបាទគេមានកាយវិការគេមានដូចធ្វើសមយុទ្ធណាធ្វើសមយុទ្ធអាមេរិកហើយនឹងខ្មែរហើយសិទ្ធិហ៊ានទាំងអស់នឹងចេះអាមេរិកដូចជាចិននឹងខ្មែរហើយទាំងអស់ទៅហ៊ានទាំងអស់នឹងចេះចិនហើយដូចជាយើងធ្វើអីផ្សេងផ្សេងនឹងថាអានឹងគឺគេមានក្បួនរបស់គេណាមេតបទៅហ៊ាននៅលើពិភពលោកនេះណាដល់ប៉ាកែដូចជាបារាំងដូចជំនាន់ណាប៉ូលេអុងជំនាន់ណាប៉ូលេអុងកើតនៅពេលដែលគាត់យកដែនដីអាណានិគមបងសវណ្ណដែនដីអាណានិគមហ្នឹងមកពីអាហ្វ្រិកផងមកពីខ្មែរយើងផងទៅធ្វើទាហានបារាំងហ្នឹងមានណាចេះបារាំងអត់មានណាចេះបារាំងទេណាទាហានវាខុសពីទៅប៉ែតទៅប៉ែតវាមានរបបប្រែណាប៉ុន្តែទាហានគេមានការយល់របស់គេណាអត់ចាំបាច់តតែចេះភាសាទេមែនទេអត់ចាំបាច់តតែចេះភាសាហ្នឹងទេហេតុអ្វីបានជាលោកគ្រូនៅហៅវៀតណាមថាយួនតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតបុត្រសុជាតបាទយួនគឺជាវៀតណាមគឺជាពាក្យមួយដូចសៀមអញ្ចឹងបាទដូចសៀមហើយថៃអញ្ចឹងវាមានសរសេរនៅក្នុងវចនានុក្រមទៅបើកវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណានទៅតើមានពាក្យយួនអត់មែនពាក្យជេទេបើដូចខ្មែរនិងកម្ពុជាអញ្ចឹងបាទយើងហៅកម្ពុជាក៏បានហៅខ្មែរក៏បានបាទយើងហៅអាមេរិកកាំងក៏បានហៅ USA ក៏បានយើងហៅថៃក៏បានហៅសៀមក៏បានហៅយួនក៏បានហៅវៀតណាមក៏បានអត់វាអត់មានអីទាស់ខុសទេអានឹងនោះបាទហៅយួនបញ្ជាក់ថាយើងអានគោរពទៅតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតវីដេអូដែលគេចោតកំសអូកុំទៅខ្វល់បាទលោកគ្រូនិយាយត្រូវសំណួរសំណួរដើម្បីចម្លើយសំខាន់ចម្លើយទទួលចម្លើយហើយចេះយកទៅគិតបងរាបាទល្អសូមកុំឆ្លើយទាំងប្រថុយទេអត់ប្រថុយទេបងសវណ្ណបាទហើយដូចតែខ្ញុំថាអញ្ចឹងខ្ញុំចេះតែឆ្លើយទៅដើម្បីបងសវណ្ណឲ្យអស់ចិត្តហ្នឹងណាបាទតាមថាទៅដែលក្រុមបងសវណ្ណនេះចោតថាម៉េចចោតទៅបាទចង់ចោតថាម៉េចចោតទៅបងសវណ្ណឯងដឹងខ្លួនឯងច្បាស់ណាដឹងច្បាស់នេះខ្ញុំរឿងមួយណាបងសវណ្ណដូចជាប្រពុតនឹងនាងស្អីទេដែលពេលប្រពុតសំដែងធម៌ទេសនាឲ្យធ្វើផ្ទៃពោះទៅចោតថាមានផ្ទៃពោះជាប្រពុតណាប្រពុតក៏ថាដឹងច្បាស់ណាខ្ញុំនឹងអ្នកគឺដឹងច្បាស់ណាមានន័យថាអ្នកនឹងដឹងច្បាស់បងសវណ្ណឯងដឹងច្បាស់ណាថាគណៈបកសង្គ្រោះជាតិនឹងអត់មានតែក្បត់ជាតិអីទេបាទបើសិនបងសវណ្ណឯងណែពិចារណាតាមភាពយុត្តិធម៌ណាជាមនុស្សដែលមានខួរក្បាលល្អត្រឹមត្រូវពិចារណាទៅលើភាពយុត្តិធម៌ដោយប្រធានបទខ្ញុំនេះណាវិទ្យាសាស្ត្រនៅលើផែនដីកើតចេញពីចម្ងល់និងសំណួរបើសិនជាបងសវណ្ណឯងទៅកាន់ជើងគណៈបកប្រជាជនហើយទៅព្យាយាមដើរលៀបពណ៌គណៈបកសង្គ្រោះជាតិនឹងថាអាម៉េចក៏វាទៅជាក្បត់ជាតិដែរសមរងស៊ីជូអាចក៏ក្បត់ជាតិដែរអាហ្នឹងខ្ញុំមិនបាច់ចាំតែបកស្រាយទេអញ្ចឹងបានថាខ្ញុំចេះតែឆ្លើយទៅបាទឆ្លើយដើម្បីឲ្យអស់ចិត្តកុំឲ្យថាសួរទៅវាអសិលធម៌ថាវាមិនឆ្លើយទេនោះណាតាមពិតទៅបងសវណ្ណឯងខ្លួនឯងដឹងច្បាស់ណាស់ថាគណៈបកសង្គ្រោះជាតិនឹងវាយ៉ាងម៉េចណាហេតុអីវាយ៉ាងម៉េចថាសមរងស៊ីសមរងស៊ីទៅកាត់4ខេត្តវានឹងនិយាយថាម៉េចណាបងសវណ្ណណាវាទៅជារឿងសោចវិញណាឥឡូវចេះគុំថាសមរងស៊ីកាត់4ខេត្តឲ្យណែយួនថាចេះទៅ
ថាសូនតារាណាកាត់7ខេតទៅឲ្យស៊ីមហ្មងណាថាអញ្ចឹងបាទហើយលើកហេតផលមកបែបមិនថាអញ្ចឹងព្រោះសូនតារាធ្លាប់ដើរទៅខេតជាប់ព្រំដែនស៊ីមវាមនុស្សតែដល់ឋានៈថាសំរងស៊ីកាត់4ខេតទៅឲ្យនៅយួនហើយវាចប់ហើយបងសវណ្ណណាខ្ញុំអត់មានអីនិយាយទេបាទបើមិនចេះមិនដឹងសូមឆ្លើយថាមិនចេះមិនដឹងទេខ្ញុំមិនហ៊ានអះអាងថាអ្នកចេះដូចលោកពាក្យទេបាទហើយបងសវណ្ណឯងទៅណែពិចារណាខ្លួនឯងចុះបាទរឿងសំរងស៊ីកាត់4ខេតហ្នឹងវាពាក់ព័ន្ធទៅនឹងនេះហើយបងខ្ញុំអត់ហ៊ានបកស្រាយថាម៉េចទេណាបាទឬក៏ថាកម្មសុខាកាត់កម្ពុជាក្រៅមកទៀតបងសវណ្ណឯងជឿដែរអាហ្នឹងវាចប់ហើយអូយមនុស្សជ្រុលហួសហេតុពេកហើយបងមនុស្សទៅដកបកគលព្រំដែននេះទៅកាត់ទឹកដីឲ្យយួនចេះតែនិយាយរមងអានេះដូចជាថាដូចនិយាយរឿងសម៉ោចស្រមោចមួយលីបេទៅបោប៉ៃលិនណាហ្នឹងបងសវណ្ណបាទអាហ្នឹងនឹងខ្ញុំអត់មានឯពាក្យបកស្រាយណាបាទដូចតែខ្ញុំថាអញ្ចឹងមនុស្សវាមាន3ប្រភេទទី1មនុស្សណែដែលប្រពុតសំដែងមានមនុស្ស4ប្រភេទពេលដែលប្រពុតត្រាស់ដឹងញយធម៌ទាំង4ហ្នឹងទី1គឺឋានៈបដិនៃមនុស្សអត់យល់ណែយើងអាចបញ្យល់បានទី2មនុស្សយល់ខុសយើងអាចបញ្យល់បានទី3មនុស្សស្រពេចស្រពិលយើងអាចបញ្យល់បានទី4មនុស្សផ្ចាញ់ផ្ចាលចង់ឈ្នះអានឹងគឺយើងទោះជាយើងបញ្យល់ប្រពុតត្រង់មិនឆ្លោយនឹងសំនួរតបោះនឹងអិសី5រូបសួរប្រពុតសួរមិនក៏ប្រពុតមិនឆ្លោយដែរពីព្រោះចម្លើយនោះវាអត់កើតជាសច្ចការប៉ុន្តែខ្ញុំមិត្តភាពទេខ្ញុំដឹងតែចម្លើយរបស់ខ្ញុំនឹងវាអត់កើតជាសច្ចការអីទេរបស់សវណ្ណពីព្រោះវាទៅថាសំរស៊ីកាត់ដីទៅឲ្យយូនណាហ្នឹងវាទៅហើយបងសវណ្ណឯងយកពិចារណាចុះណាខ្ញុំអត់ហ៊ានបង្ខំទេបើថាឯងនិយាយចឹងមិនពិតទេវាកាត់ចេះមែនហេតុផលចេះទៅអើទៅចុះហ្នឹងហើយទៅចុះហើយសង្ឃឹមថាប្រជាជនហ្នឹងជឿតាមបងសវណ្ណឯងតាមគណៈប្រជាជនហើយបើដឹងជឿមិនជឿយើងបោះឆ្នោតទៅដឹងហើយបាទយើងបោះឆ្នោតមើលទៅដឹងហើយលោកគ្រូចាក់បានល្អខ្ញុំតែខ្ញុំចង់ដឹងក្តីមកបាទអខៀងច័ន្ទរដ្ឋាឡាវកុំនិយាយច្រើនសាំណាស់ខ្លាំងថាបោះឆ្នោតទៅមួយថ្ងៃបើសំនឹងស៊ីក្បត់ជាតិឯងខ្លាចអីបោះឆ្នោតទៅណាយើងឃោសនាដាក់ក្នុងប៉ាណូទៅយើងឲ្យគណៈបកសង្គ្រោះជាតិចេះទៅណាយើងកុំទៅចែកគ្នាចែកគ្នាមិនចប់ទេយើងគណៈបកប្រជាជនដាក់រូបសំនឹងស៊ីឲ្យដាក់សញ្ញាខ្វែងណាហើយដាក់ជន់ក្បត់ជាតិពេលឃោសនាលោករូបសំនឹងស៊ីធំធំជន់ក្បត់ជាតិសំនឹងស៊ីក្បត់ជាតិហើយតែជាមើលប្រជាជននឹងបោះឆ្នោតឲ្យអាណាអានឹងគឺដឹងហើយកុំឲ្យចេះតែស្មានបាទយើងមិនបានថាសំនឹងស៊ីកាត់4ខេតបាទអត់អីទេបងបាទការចោតប្រកាន់រឿងសំនឹងស៊ីខុកសបាទឈប់និយាយបាទគំនិតល្អលោកតារាពួកយើងឆ្លោយសំណួរមានប្រយោជន៍វិញបាទអូខេឥឡូវនេះសូមសំណួរចុងក្រោយបងសវណ្ណបានបញ្ចុះបញ្ចូលសម្ដេចឲ្យបោះឆ្នោតឲ្យសង្គ្រោះជាតិបានទេអូខេសម្បូរពិសេសសូមសំណួរចុងក្រោយយើងបញ្ចប់តែម្ដងកុំថាសំភារកាត់បួនខេតបង្គោលព្រំដែន1បាទដកបង្គោលព្រំដែនតែ1មិនបានផងបាទប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ឥឡូវនេះគឺ72ម៉ោងហើយសេងធីរ៉ាបាទខ្ញុំសូមទោសស្អកកឲ្យបាទ72ម៉ោងអញ្ចឹងខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះហើយខ្ញុំសូមសរុបសេចក្តីមកវិញទី1ដែលខ្ញុំគូលំដងនិយាយថ្ងៃនេះគឺថាណែព្រោះខ្លាចគេវាយស្លាប់ទើបខំរត់បាទណែខំរត់
ទើបនាំឲ្យគេវាយស្លាប់កំហុសគឺជារដ្ឋាភិបាលដោយសារតែការអនុវត្តច្បាប់មិនយុត្តិធម៌ធ្វើឲ្យមនុស្សក្តៅក្រហាយកើតជាហិង្សាហើយដោយសារតែអំពើហិង្សានោះវាអាចឆាបឆេះមិនមែនតែមនុស្សខុសនិងមនុស្សអាក្រក់ទេគឺមនុស្សល្អផងដែរអានឹងគឺចំណុចទី1ចំណុចទី2ខ្ញុំចង់ឲ្យប្រជាពលរដ្ឋជាពិសេសណាយើងមើលទៅលើការរួមគ្នាជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការជាបឋមតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយប្រិយមិត្តចេះដាក់សំណួរសួរខ្លួនឯងហើយពិចារណាបាទពីព្រោះហើយមិនថាចឹងសំណួរនិងចម្ងល់គឺជាប្រភពនៃវិទ្យាសាស្ត្រពេលណាដែលមានសំណួរនិងចម្ងល់ពេលនោះនាំឲ្យយើងស្វែងរកចម្លើយកើតទៅជាការសិក្សាស្រាវជ្រាវវិភាគវិតម្លៃនិងរកឃើញការពិតដូច្នេះខ្ញុំមិនមែនបង្រៀនឲ្យប្រិយមិត្តជឿខ្ញុំទេខ្ញុំគ្រាន់តែផ្ដល់រូបមន្តដើម្បីធ្វើការពិចារណាតែប៉ុណ្ណោះហើយដោយតែខ្ញុំអាងខាងដើមចឹងគឺថាបើសិនជាបងប្អូនជួងស្ដាប់សូនារាកើតនៅសេរីភាពកំណត់និងជំរះចោលនៅទស្សនៈចង្អៀតចង្អល់បងប្អូន CPP មិត្ត CPP ដែលស្ដាប់សូនារាគឺកើតនៅភាពទឹកចិត្តស្រឡាញ់យុត្តិធម៌នៅពេលណាដែលបងប្អូនស្រឡាញ់យុត្តិធម៌ហើយគឺមិនបាច់គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទេបាទអត់បាច់គ្រប់គ្រងខ្ញុំគ្រប់គ្រងសង្គ្រោះជាតិឬគ្រប់គ្រងនរណាទេភាពកញ្ចក់នៅក្នុងកញ្ចក់ភ្លឺថ្លាទឹកចិត្តយុត្តិធម៌របស់បងប្អូននឹងចេះវិនិច្ឆ័យខ្លួនឯងហើយសូមកុំបង្ខំនរណាឲ្យសោះអញ្ចឹងសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់សូមបញ្ជាក់ថាទស្សនៈទាំងអស់នេះគឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកនយោបាយណាមួយឡើយបើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសសូមអរគុណសូមជម្រាបលា